ាព្យាបាលជាគ្រួសារទើបអាចជួយឲ្យអ្នកជំងឺនឹងបានធូរស្បើយពីបញ្ហាបើមិនអញ្ចឹងឯងគ្រោះថ្នាក់ឯងអឺមិនអាចបើម៉ែមានជំងឺផ្លូវចិត្តត្រូវព្យាបាលទាំងកូនទាំងចៅទាំងប្តីនៅក្នុងគ្រួសារមានអ្នកខ្លះទៅដែលគ្នាមានវិបត្តិនឹងគ្នាមកវត្តអឺថ្មសบายចិត្តទេដែលគ្នាមានវិបត្តិហើយចេះរោប្រសងជួយដោះស្រាយអញ្ចឹងអឺជួនកាលប្តីមានបញ្ហាដូចថាមានវិបត្តិកលែងកាងារធ្ងន់ធ្ងរសម្ពាធច្រើនពេកអញ្ចឹងទៅក៏ប្រពន្ធនាំមកជួនកាលប្រពន្ធមានបញ្ហាទៅប្តីនាំមកអញ្ចឹងទៅហើយហ្នឹងត្រូវការទាំងសងខាងអញ្ចឹងបើនៅក្នុងភាសាបច្ចេកទេសគេហៅ couple therapy បើប្តីប្រពន្ធនឹងមានបញ្ហាប្រពន្ធមានបញ្ហាផ្លូវចិត្តត្រូវព្យាបាលទាំងប្តីផងប្តីមានបញ្ហាផ្លូវចិត្តត្រូវតាប្រពន្ធនឹងមកដឹងឮហើយធ្វើជាអ្នកសុភួតជាអ្នកជួយហើយរឿងមួយខ្ញុំកណាតើបតែបានមើលពីការសម្លាប់ខ្លួនរបស់ប្រជាជននៅអាមេរិកប្រជាជននៅអាមេរិកនឹងត្បិតថាស្រុកវាជាប្រទេសដែលអភិវឌ្ឍមានសម្ភារៈអីច្រើនប៉ុន្តែអាកម្រិតនៃការសម្លាប់ខ្លួនណាស្ពាននៅសាន់ហ្វ្រង់ស៊ីស្កូនឹងងាប់ច្រើនណារាប់ពាន់អ្នកអញ្ចឹងទៅមួយឆ្នាំក្នុងស្ថិតិរបស់អង្គការសុខភាពពិភពលោកមួយឆ្នាំមានមនុស្ស80,000អ្នក800,000អ្នកសម្លាប់ខ្លួនក្នុងរយៈពេល40 second 7នាទីនឹងមានមនុស្សម្នាក់ស្លាប់បាត់ដែរសម្លាប់ខ្លួនហើយគេរកឃើញថាការប៉ុនប៉ងធ្វើអត្តឃាតនឹងមានច្រើនទៀតឧទាហរណ៍ថាបើមានមនុស្សម្នាក់ស្លាប់ដោយសារការធ្វើអត្តឃាតមានមនុស្ស20នាក់ទៀតបានព្យាយាមធ្វើអត្តឃាតតែមិនបានសម្រេចអញ្ចឹងអ្នកដែលមានវិបត្តិផ្លូវចិត្តនឹងច្រើនមែនតើអឺប៉ុន្តែជាបទពិសោធន៍សម្រាប់លោកម្នាក់ដែលគាត់ធ្វើការងារផ្នែកប៉ូលីសជួយការពារអ្នកធ្វើអត្តឃាតនឹងគឺគាត់ដើរតួជាអ្នកស្ដាប់រឿងរបស់អ្នកធ្វើអត្តឃាតនឹងឲ្យតែអ្នកណាទៅលោតទឹកអញ្ចឹងគាត់ទៅនិយាយពិភាក្សាពីនេះពីនោះស្ដាប់មិនបស្ដីមិនបទោសមិនអីមិនអីទេទៅស្ដាប់រយៈពេល1ម៉ោង2ម៉ោងហីណាដល់ពេលមានអ្នកស្ដាប់អញ្ចឹងវាគាត់និយាយអស់ពីចិត្តពីថ្លើមទៅគឺគាត់ធូរពីសេចក្តីទុកនឹងចេញវាស្ពាននឹងមកវិញអឺជាបទពិសោធន៍របស់គាត់ប្រាប់ថាអ្នកសម្លាប់ខ្លួននឹងអ្នកមានបញ្ហាផ្លូវចិត្តនឹងចាំបាច់រកមនុស្សដែលនិយាយជាមួយបើខ្វះមនុស្សស្ដាប់ធ្ងន់ធ្ងរជារឿងមួយពិបាកជារឿងបញ្ហាផ្លូវចិត្តនឹងណាហើយគាត់ប្រាប់ថាសូមគុំធ្វើជាអ្នកចេះដឹងជាអ្នកផ្ដល់យោបល់ជាអ្នកដូចថាញ៉ៃអាគ្នានិយាយបាន10ម៉ាត់ឯងនិយាយ100ម៉ាត់ឲ្យយោបល់ទៅអានឹងគ្នាអស់កម្លាំងហើយពេលដែលចែករំលែកបញ្ហានឹងនិយាយឲ្យគេស្ដាប់នឹងសឹងថាធូរស្បើយអស់20 30 40% ហើយឲ្យតែយើងប្រកែស្ដាប់មែនអឺហើយការគ្រប់គ្រងពីគ្រួសារមានសារៈសំខាន់ហើយនឹងការប្រើថ្នាំពីខាងក្រៅឧទាហរណ៍ទៅជួបលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រជារឿងមួយល្អប៉ុន្តែការស្ដាប់យល់ពីដំណើរនៃធម្មជាតិស្ដាប់ធម៌ជាថ្នាំព្យាបាលពីខាងក្នុងខ្ញុំកណាត់ស្មារតីធ្លាប់ជួបអូនស្រីម្នាក់ដែលគាត់គិតពីគេបារម្ភពីគេរហូតដល់ថ្នាក់បាននិយាយលេងដឹងអីហ្មងហើយជាមនុស្សចេះដឹងរៀនដល់ណាដល់ណីអីមិនសមណាបើទៅជាមនុស្សអញ្ចឹងទេប៉ុន្តែបដោយបារម្ភពីម៉ែបារម្ភពីឪបារម្ភពីបងបារម្ភពីប្តីបារម្ភពីនេះបារម្ភពីនោះបារម្ភយកប្រមូលរឿងគេមកទុកដាក់ក្នុងខ្លួនឯងភ្លេចបារម្ភពីខ្លួនឯង
រហូតដល់ចុងក្រោយកើតសរសៃប្រសាទនិយាយលេខដឹងអីមេងម៉ងលេលើហើយមនុស្សរៀនបកកែដល់ឋានៈណាដល់ឋានៈណីហ្នឹងមិនតែតិចតួចអីហើយបានទៅពេទ្យបងប្អូនទាំងអស់ចាប់ផ្ដើមជួយបញ្យលជួយនៅក្បែរជួយដឹកទៅដើរលេងជួយនាំទៅណេះទៅណោះអញ្ចឹងទៅមានអ្នកជួយផ្ដល់យោបល់អញ្ចឹងទៅហើយក៏ឲ្យអាត្មាក៏ណែនាំឲ្យស្ដាប់ធម៌ស្ដាប់អាអញ្ចឹងទៅដោនឡូត app ស្ដាប់មកយូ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 ទៅអឺបានព្យាបាលតាំងពីទាំងសងខាងទាំង3មុំអាត្មាថាទាំង3មុំចាស់ទាំងគ្រួសារក៏ជួយទាំងឆ្នាំពេទ្យក៏ជួយទាំងធរនៅខាងក្នុងជួយដល់ឥឡូវគាត់ថាគាត់ធូរគាត់ស្បើយគាត់ស្រាលពីជំងឺបញ្ហាហ្នឹងហើយខ្ញុំកណាត់ទៅសហរដ្ឋអាមេរិកហ្នឹងក៏អញ្ចឹងដែរទៅជួបអ្នកដែលប្រើឆ្នាំយូរហើយហើយគាត់ដូចថាឆ្នាំវាជួយម្ដងមួយកាលបានប៉ុន្តែដល់ប្រើជាប្រចាំគ្រោះថ្នាក់ដល់សុខភាពវិញអញ្ចឹងគាត់ចាប់ផ្ដើមស្ដាប់ធរគាត់ចាប់ផ្ដើមអឺរៀនលះបងអាភាពស្មុកស្មាញមួម៉ៅក្តៅក្រហាយអារឿងកឡងហួសទៅហើយក៏គាត់បោះចោលទៅចាំជាបាត់ពិសោតអីប៉ុន្តែមិនកកោកកាយមិនលើកមកដុតបំផ្លាញខ្លួនឯងគឺថាសបាយចិត្តចឹងទៅបោះចោលទៅហើយស្អែកជួបរឿងអីដោះរឿងណារឿងល្អរឿងមិនល្អផឹងតោះដោះស្រ័យទទួលយកធ្វើម៉េចជីវិតហ្នឹងវាអញ្ចឹងជាងគាត់ធូរគាត់ស្បើយមកអាហ្នឹងវាតលមានណាបញ្ញាអញ្ចឹងបានអាសេចក្តីទុកហ្នឹងវាធ្លាក់ចុះមកហើយបើយើងសំពីងសំពងមានបញ្ហាច្រើនមែនតើពីថ្ងៃបុណ្យស្រោចទឹកសុគន្ធវារីនេះមានញោមម្នាក់នោះគាត់ថាគាត់អស់ហើយអស់សង្ឃឹមអស់ស្អីក្នុងចិត្តហ្នឹងវាຕົກសិចរឿងប្តីរស់ស៊ីខាតមួម៉ៅរឿងគួសាររឿងអីគាត់ថាអស់លីសឹងថានៅសល់តែខ្លួនដួងវិញ្ញាណស្លាប់បាត់ហើយប៉ុន្តែពេលគាត់ចាប់ផ្ដើមស្ដាប់ធម៌ទៅគាត់ចាប់ផ្ដើមលះកាត់គាត់ចាប់ផ្ដើមទទួលយកការពិតនៃជីវិតអស់រឿងវាអញ្ចឹងបានប្រមាណក៏យកប៉ុណ្ណឹងប្រឹងតទៅទៀតតែឥឡូវគាត់ប្រាប់ថាអូយបានធម៌នឹងជួយឲ្យគាត់នឹងអឺចេះញញឹមកម្មមុនគឺថាស្ងួតហ្មងហើយមុខនឹងគ្មានស្រស់បោះហើយគ្មាននិយាយជាមួយអាណាឥឡូវគាត់ចាប់ផ្ដើមចូលសិលចូលទៀនហើយមកវត្តមកវាហើយគាត់មកថ្វាយគុំអរគុណអញ្ចឹងទៅអញ្ចឹងខ្ញុំក្រាតស្មារតីជាញត្រឡប់មកសំនួរនឹងវាវែងឆ្ងាយបន្តិចអីមិនគ្រាន់ថារឿងយើងនៅតែដោះស្រាយបានបើយើងអាចមានអ្នកណាមួយនៅក្បែរហើយជឿដូចយើងទុកចិត្តបានយើងនិយាយប្រាប់រឿងរ៉ាវឲ្យគាត់បានដឹងពីទុកកង្វល់របស់យើងហើយកុំគិតថារឿងហ្នឹងអស់ផ្លូវដើរកុំគិតអីសោះតាមការសិក្សាស្រាវជ្រាវហ្នឹងអ្នកដែលធ្វើអត្តឃាតហ្នឹងដែលគេជួយបានណាចេញមកពីកន្លែងធ្វើអត្តឃាតហ្នឹង90% ជាងហ្នឹងនិយាយថាការសម្រេចចិត្តរបស់ខ្លួនឯងពីមុនហ្នឹងជាការសម្រេចចិត្តខុសបើគ្រាន់តែជ្រុលបន្តិចងាប់បាត់ហើយប៉ុន្តែបានមានអ្នកទៅជួយហើយជាពិសេសអ្នកបកកែស្ដាប់ហ្នឹងហ្មងដោយមិនមានការវិនិច្ឆ័យស្ដីបន្ទោសអីយ៉ាងនេះយ៉ាងនោះហែអាហ្នឹងរឿងចំណុចមួយហើយថ្មាច់ក៏ជួយឲ្យយោបល់អ្នកដែលនៅក្បែរស្ដាប់គេនឹងកុំបកែឲ្យយោបល់គេខ្លាំងពេកស្ដាប់គេឲ្យអស់រឿងឲ្យគ្នានិយាយឲ្យអស់រឿងសិនចាំបើមានឱកាសទេអាចជួយឲ្យយោបល់ក្នុងករណីណាដែលគ្នាត្រូវការយោបល់ពីយើងអញ្ចឹងទៅមិនមែនថាមិនឲ្យទេនៅតែឲ្យនឹងប៉ុន្តែមើលឱកាសសមគួរពេលវេលាអាចជួយផ្ដល់កម្លាំងចិត្តអីគ្នាឬក៏ណែនាំគ្នាខ្លះចឹងនៅពេលសំគួរបាទអូនេះមានប្អូនប្រុសម្នាក់នេះសួរទៅខ្ញុំកណាចង់រៀនចិត្តសាស្ត្រហើយខ្ញុំកណាត្រូវធ្វើដូចម្តេចទៅអូអានេះវាមានពីរផ្នែករៀនចិត្តសាស្ត្រផ្នែកខាងផ្លូវលោកនោះមួយមាន psychology
គេរាល់ថ្ងៃហ្នឹងមានមួយប៉ុនបើបានរៀនហ្នឹងក៏ល្អហើយបូកផ្សំជាមួយនឹងចិត្តសាសពុទ្ធសាសនាចិត្តសាសពុទ្ធសាសនាជ្រៅណាស់បើអាចមានពេលមករៀនបានល្អមែនតើលើយើងគឺយើងហៅថាអភិធម្មហ្នឹងអឺលោកគ្រូពេទ្យហើយនឹងអ្នកចិត្តសាស្ត្របើមិនបើបានមករៀនធម៌នឹងអភិធម្មនឹងជួយមនុស្សបានច្រើនណាពីព្រោះពុទ្ធសាសនាពន្យល់ពីបញ្ហាផ្លូវចិត្តនឹងបានជ្រៅជ្រះគាត់ថាផ្នែកខ្លះអាត្មាធ្លាប់ជួបលោកគ្រូពេទ្យចិត្តសាស្ត្រគាត់លំអិតមែនតែនលំអិតជឿអាត្មារៀនសូត្រពីគាត់ដែរហើយអាត្មាគិតថាបើលោកគ្រូពេទ្យឬក៏ផ្នែកចិត្តសាស្ត្រនឹងបានរៀនពីធម៌ទៀតអូនឹងរត់តែល្អបណ្ដាអញ្ចឹងបានអាត្មាចេះតែប្រឹងប្រែងរៀនសូត្រពីលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រហ្នឹងនៃបងប្រុសមួយនេះសួរថានៅពេលដែលខ្ញុំឈឺឪពុកម្ដាយបំរើលើកអាចលើកនោមដាំបាយតើយើងជាកូនបានបាបឬក៏អត់ទេឬក៏ថាបាបតិចឬក៏បាបច្រើនអានឹងវាជាទោសនៃវដ្តសង្សារវិលវល់កើតចាស់ឈឺស្លាប់នឹងអញ្ចឹងវាជាប់ជំពាក់វៈវិនគ្នាអញ្ចឹងយើងក៏គ្មានបំណងនឹងទៅធ្វើបាបឪពុកម្ដាយឯដែរប៉ុន្តែជំងឺនឹងវាត្រូវអញ្ចឹងអានឹងវានៅលើចេតនារបស់យើងថាតើយើងធ្វើនឹងក្នុងបំណងអីអឺយើងគ្មានបំណងនឹងឲ្យឪពុកម្ដាយពិបាកទេប៉ុន្តែជំងឺយើងមើលមិនដឹងហើយយើងតាំងចិត្តថាបើយើងមានសុខភាពល្អជាងនេះពេលគាត់ចាស់ជរាឈឺយើងត្រូវសងគុណគាត់វិញឲ្យអស់ពីចិត្តពីថ្លើមអញ្ចឹងទៅណាកុំមានសេចក្តីក្តៅក្រហាយបន្ទោសអីខ្លួនឯងអឺអូមានម្នាក់ទៀតឯនេះតែនាងខ្ញុំបាក់ទឹកចិត្តថាបាក់ទឹកចិត្តដែរទេយាអាការៈរបស់គាត់ឆាប់ឆេវឆាយឆាប់តូចចិត្តមានសម្ពាធច្រើនពីខាងគ្រួសារប្តីនិងគ្រួសារខ្លួនឯងគេស្ដីបន្ទោសគេផ្ដាច់គេផ្លែផ្កាអីចឹងទៅហើយគាត់មានអារម្មណ៍ថាអត់បានការតូចចិត្តលែងចង់ទៅក្រៅចង់នៅម្នាក់ឯងមិនចង់ធ្វើការទេរសេះរសោះទៅគេងមិនលក់ញ៉ាំថ្នាំគេងហើយបានគេងខ្លះមិនគេងខ្លះចឹងទៅហើយបើគេងនឹងស្ទូកចឹងមិនចង់ងើបទេហ្នឹងហើយហើយមិនសូវប្រើបណ្ដាញ Facebook អីទេអេនេះគាត់ស្ដាប់ធម៌ដែរតែមិនឃើញធូរស្បើយហើយគាត់គិតថាតើវាអាចធ្ងន់ធ្ងរដែរទេអាការៈហ្នឹងគាត់ថា2-3ខែហើយអឺអានេះអាត្មាគិតថាយើងនិយាយមកបន្តិចចឹងមិនអាចជួយបានទេពីបើនិយាយពីជំងឺវិញហើយមិនមែនជំងឺហ្នឹងវាមិនមែនពឹបមកអញ្ចឹងភ្លាមទេអត់ទេតែបន្តវាសំតិចតិចយូរទៅអឺរហូតធ្លាក់ខ្លួនដល់ប៉ុណ្ណឹងវាជាអឺការជ្រៀលចុះនៃទឹកសមុទ្រណាជំងឺហ្នឹងក៏វាអញ្ចឹងដែរវាអន់ចិត្តបន្តិចទៅខឹងបន្តិចទៅច្នៃបន្តិចទៅគិតច្រើនបន្តិចទៅរវើរវាយបន្តិចទៅយូរទៅស្មុកស្មាញបន្តិចយូរទៅវាកណោហ្មងអាកណោអារឿងស្មុកស្មាញហ្នឹងតែកណាកណោរឿងស្មុកស្មាញជារឿងមួយដែលមានបញ្ហាអញ្ចឹងអឺស្មាថាបើអាចមានបញ្ហាផ្លូវចិត្តអញ្ចឹងក៏គួរតែពីគ្រូយោបល់ជាមួយលោកគ្រូពេទ្យដើម្បីគេលោកគាត់អាចជួយបានខ្លះអឺអាត្មាធ្លាប់ជួបញោមដែលមានបញ្ហាផ្លូវចិត្តហ្នឹងក៏ណែនាំគាត់ឲ្យទៅពេទ្យហើយគាត់ក៏ស្ដាប់ធម៌អញ្ចឹងជួយគ្នាទៅអឺញោមគាត់អត់ទាំងហ៊ាននៅផ្ទះខ្លួនឯងនៅតែផ្ទះពេទ្យដែរដូចថាមានទីអាងប៉ុន្តែឥឡូវគាត់បានចេញពីផ្ទះពេទ្យទៅនៅផ្ទះខ្លួនឯងហើយដោយសារមានឋានដោយសារការពិគ្រោះយោបល់ដោយការស្ដាប់ធម៌អីចឹងទៅជួយជ្រោមជ្រែងគាត់ចឹងហើយអឺអាត្មាក៏ចូលរួមជាយោបល់ក្នុងចំណុចនេះថាជួនកាលហ្នឹងរឿងរាវខាងក្រៅគេឌឺគេដងគេផ្លែបែបផ្កាហ្នឹង
យូហ្គានឹងមិនមែនជារឿងគេផ្លែផ្កាយើងឯងជារឿងយើងគិតថាគេផ្លែផ្កាឲ្យយើងតាមក្បួនវិទ្យាសាស្ត្រគេរកឃើញថា 90% នៃភាពអាក្រក់នៅក្នុងអ្នកដតីវាជាការបង្កើតចេញពីចិត្តរបស់យើងណាបើនិយាយសាមញ្ញមែនតើថាកំហឹងជាកៅពង្រីកធ្វើឲ្យកំហុសគេនឹងកាន់តែរីកធំប៉ុន្តែនៅពេលដែលកំហឹងនឹងថយទៅកំហុសនឹងទូចតែមួយឯងប៉ុន្តែសារខឹងធ្វើឲ្យអ្នកនឹងមានកំហុសធំតែចង់និយាយមកវិញថាមនុស្សវាអាក្រក់វានៅតែអាក្រក់អញ្ចឹងប៉ុន្តែថាបើសិនជាយើងចេះធ្វើការឆ្លុះបញ្ចាំងពីខាងក្នុងមកវិញយើងកុំឲ្យអំពើអាក្រក់អ្នកដតីនឹងមកដុតបំផ្លាញសេចក្តីសុខក្នុងចិត្តយើងយើងផឹងណែនាំយើងផឹងផ្ដល់យោបល់ឲ្យអស់ពីលទ្ធភាពហើយបើគេធ្វើតាមឬមិនធ្វើតាមអានឹងខ្ញុំផឹងអស់ពីលទ្ធភាពហើយអ្នកណាធ្វើកម្មណាទទួលផលកម្មនឹងទៅអានឹងទៅអញ្ចឹងប៉ិនខ្ញុំក៏ចង់ទៅទាញត្រឡប់មកវិញនេះរឿងគាត់ថាគួសារខាងប្តីគួសារខាងខ្លួនឯងនឹងមើលទៅដូចជាស្ដីប្រទេសបន្ទោះគេឌឺដងគេផ្លែផ្កាជួនកាលមិនមែនទេជួនកាលរឿងយើងគិតថាគេធ្វើអញ្ចឹងដាក់យើងគេមិនទាំងដឹងខ្យល់អីផងពេលខ្លះនឹងគេដើរបញ្ញត្តិបញ្ញត្តិទៅគេរវល់បញ្ញាប់ទៅឯណានោះទៅឯងនឹកឃើញឥឡូវវាគ្មានដូចជាគ្មានចេះគួសមអីជាមួយអញសោះអីអញ្ចឹងទៅតាមពិតគ្នាដើររវល់បញ្ញាប់កូនឈឺនៅផ្ទះឯណានោះឧទាហរណ៍អញ្ចឹងអាយតែយើងអត់ដឹងយើងចេះតែថាអញ្ចឹងតែហើយមួយទៀតរឿងបណ្ដាញ Facebook សង្គម Facebook ក៏ដូច social media ផ្សេងក៏ដូច YouTube អីគេដែរអានឹងវាវាយលុកជីវភាពមនុស្សសម័យនេះខ្លាំងមែនតើអានឹងជាមេរោគមួយខ្លាំងធ្វើឲ្យជីវិតនឹងធ្វើឲ្យជីវិតនឹងជួបបញ្ហាហើយយើងយល់ថាអាប្រព័ន្ធសង្គមនឹងជាហេតុនាំឲ្យយើងសប្បាយប៉ុន្តែតាមពិតវាជាមេរោគបំផ្លាញសេចក្តីសុខនៅខាងក្នុងរបស់យើងច្រើនមែនទែនខ្ញុំកណាត់មើលអត្ថបទស្រាវជ្រាវពីម្សិលមិញហ្នឹងតាក់ទងនឹងរឿងពេលវេលា24ម៉ោងដែលយើងចំណាយហ្នឹងវាមានពេលចំណាយធ្វើការនោះ8ម៉ោងជាងទៅចំណាយមើលកូនមើលចៅហ្នឹងប្រហែលជា3 4ម៉ោងអញ្ចឹងទៅហើយមើលត្រូវការដើរលេងទៅនេះទៅនោះអីអញ្ចឹងទៅតំណាក់តំណងក្នុងសង្គមហ្នឹងប្រហែលម៉ោងអញ្ចឹងទៅអាពេលម៉ោងសម្រាប់ខ្លួនឯងសម្រាប់អប់រំចិត្តសម្រាប់អានសភៅសម្រាប់ដុសខាត់ភាពសៅមងសម្រាប់មានពេលសម្រាកហ្នឹងមានពីដើមមុននឹងរយៈពេលយើងធ្វើយើងមាន social media ប្រព័ន្ធសង្គមហ្នឹងយើងមានពេលច្រើនដល់ទៅ social media មកគឺថាអោយតាពេលទៅនេះគឺទូរស័ព្ទនៅដៃ screen នៅភ្នែកទូរស័ព្ទនៅដៃ screen នៅភ្នែកហើយតាមការស្រាវជ្រាវហ្នឹងគេឃើញថាក្នុងឆ្នាំ2017ណាមុនឆ្នាំមុនហ្នឹងមួយឆ្នាំគឺថាមនុស្សវក់ហ្នឹងអានឹងខ្លាំងមែនទែនហើយស្ថានភាពផ្លូវចិត្តរបស់មនុស្សហ្នឹងកាន់តែធ្ងន់ធ្ងរដោយសារមួយថ្ងៃឆ្លក់វង្វេងក្នុងរឿង social media ហ្នឹងខ្លាំងមែនទែនអញ្ចឹងអានឹងខ្ញុំក៏ថាភាពគាត់ថាចូលជាយោបល់ឯងចាំកូនចាំចៅអីហ្នឹងខ្ញុំសូវបដោយឲ្យវាលេងអានឹងពេក Steve Jobs ក៏គេសួររឿងគាត់ផលិតអា iPad នេះគាត់ប្រាប់ថាកូនគាត់នៅក្មេងអត់ឲ្យកូនគាត់លេងទេហើយគេដូចថាគេ surprise គេ surprise ថាអូអ្នកបង្កើត iPad អត់យក iPad ឲ្យកូនលេងសូម្បីតែ Bill Gates ក៏អញ្ចឹងដែរហើយយើងរាល់ថ្ងៃនេះគឺថាអញខ្ជិលអាបោះទៅទូរស័ព្ទមួយឲ្យឯងទៅគឺថាអញបានសម្រាកដែរហើយអានោះវាឆ្លក់វែងលេងតែរឿងឯក្នុង screen ហ្នឹងឲ្យគ្រោះថ្នាក់មែនតើមានបទស្រាវជ្រាវច្រើនណាស់ខ្ញុំគិតថាស្ដាប់ការស្រាវជ្រាវរបស់គេហ្នឹងកូនដែលនៅទូចទូចហ្នឹងប៉ះពាល់សតិអារម្មណ៍ផ្នែកចិត្តសាស្ត្ររបស់ក្មេងហ្នឹងខ្លាំងមែនតើនៅពេលដែលបដោយវាឲ្យមើល screen ទូរស័ព្ទច្រើនពេកហ្នឹងមកសំណួរទៅទៀតចុះចាប់ហើយខាងក្នុងនាមជាកូនដែលធ្វើដូចម្តេចអាចសងគុណឪពុកម្តាយឬមួយជីវិតជាកូនមិនអាចសងគុណបានទេ
យើងសងគាត់មិនអស់ទេតាមនេះយើងមិនតាំងចិត្តថាសងទេតាមពិតទៅយើងតាំងចិត្តថាយើងតបគុណគាត់ទៅវិញណាហើយវាមានពីរដំណាក់កាលមួយយើងតបគុណដោយជូនបាយជូនទឹកចំបីបាច់ថែរក្សាអឺជំរាបជូនផងដែរងាយនេះនឹងប្រចាំងរឿងខ្លីមួយរឿងឈើជ្រត់នៅក្នុងเพจរបស់ខ្ញុំកណាអាភិភ័យនឹងเพจខ្មែរមេគង្គក្រុមហ៊ុនផលិតកុនហ្នឹងចូលរួមគ្នាធ្វើរឿងកុនមួយនិយាយពីរឿងឈើជ្រត់និយាយពីរឿងគុណមេដាហ្នឹងណាយើងតបគុណដោយបាយទឹកនំចំណីត្រីសាច់អីចឹងសពគ្រប់ទាំងអស់ជាកូនល្អហើយកូនខ្លះម៉ែឈឺអត់ខ្ចីទៅមើលឬខ្ញុំក៏ណាគួរឲ្យអណោយអត់ធំមែនតើរឿងជាក់ស្ដែងកូនពេទ្យហើយម៉ែឈឺអត់ទៅមើលហើយមានគំនុំគុំនៅក្នុងចិនថាម៉ែនលំអៀងស្រឡាញ់អានេះជាងស្រឡាញ់អានោះជាងហើយខ្លួនឯងខ្ញុំក៏ណាមិនដឹងនិយាយថាម៉េចដល់ម៉ែឈឺយើសឹងថាផ្ញើលុយទៅចូលម៉ែស្លាប់មកហើយសឹងថាផ្ញើលុយទៅចូលប៉ុនម៉ែក្នុងនាមជាកូនអានឹងវាជារឿងគួរឲ្យអណោយអធមមែនតែនហ្មងមិនជាធម្មតាទេណាទូជាថាម៉ែស្រឡាញ់កូនមិនស្មើអានេះតិចអានោះច្រើនអីតិចប៉ុន្តែយើងក្បាលកើតមកប៉ុណ្ណឹងរស់រៀនសូត្រធំដុំបានធ្វើប៉ែទៅទៀតហើយម៉ែឈឺអត់ទៅមើលនោះវាមិនដឹងនិយាយថាម៉េចទេអានឹងខ្ញុំកណាថាភាពគិតទៅវិសង្ឃជួយជ្រុលពោះពេកអឺគាត់មានកុំហ្នឹងហើយអឺអញ្ចឹងខ្ញុំគាត់មួយចិញ្ចឹមបីបាច់ខាងក្រៅទី2អនុញ្ញាតឬក៏ជួយឧបត្ថម្ភគ្រប់ត្រួតឲ្យគាត់បានទីពឹងខាងក្នុងឲ្យគាត់មានសិលឲ្យគាត់មានទានឲ្យគាត់មានសទ្ធាគាត់ស្ដាប់ធម៌គាត់ស្ដាប់អាគាត់សប្បាយចិត្តឲ្យគាត់កុំឲ្យខ្វល់ខ្វាយនឹងរឿងកូនរឿងចៅមានរំនឹងមានភាពរឹងមាំតាមផ្លូវចិត្តខាងក្នុងអានឹងជាការតបស្នងសងគុណកម្រិតទី2ហើយកម្រិតប្រសាដែលពុទ្ធលោកប្រសាពុទ្ធសាសនាខ្ញុំណានៅតែមកវត្តមកវាធ្វើបុណ្យកុសលហើយបានមានបុណ្យពីមុនមកបានមករស់នៅកន្លែងសំគួរណាខ្ញុំមានកាយចិត្តទុកដាក់ពីរត់ហើយមានបច្ច័យ4លុយកាក់ហ្នឹងក៏ល្មមសម្រាប់រស់ឈឺជាអីមិនអីទេញាតិញោមឯស្រុកនេះហ៎មិនភ័យទេញោមហ៎អត់ភ័យទេអូអាត្មាឈឺនៅស្រុកអាត្មានោះភ័យញោមអឺបើគិតនៅក្នុងធម៌វិញនិយាយពីរឿងបច្ច័យ4វានៅរឿងគិលានភេសជ្ជៈឆ្នាំកែរោគប្រព័ន្ធរក្សាសុខភាពនឹងមិនទាន់បានល្អប៉ុន្តែចាត់ទុកថាជាឱកាសមួយសម្រាប់ញាតិញោមបានប្រឹងប្រែងសាងសេចក្តីល្អគុណធម៌បន្ថែមទៀតញាតិញោមធ្លាប់ស្ដាប់ប្រសងស្វាធ្យាយមង្គលសូទាំងអស់គ្នាមានមង្គលមួយនោះលោកហៅថាបដិរូបប្រទេសវាសាវការរស់នៅក្នុងប្រទេសដ៏សមគួរជាមង្គលដ៏ដំថ្មលើកໄຂញាតិញោមប្រទេសដ៏សមគួរនោះឧទាហរណ៍ថាមានអាហារជាទីសបាយអាហារសបាយញាតិញោមមាននៅនេះមិនខ្វះបាយទឹកហូបទេញាតិញោមហ៎អាត្មាមកអំសំមិញនៅវត្តធម្មស្ថានណាអីសានមានជ័យយោញាតិញោមយកចង្ហាន់មកពោពាសនឹកដល់ស្រុកខ្មែរអឺចឹងមិនសូវជាខ្វះទេមួយទៀតអាវ៉ាស់ជាទីសុបាយមិនខ្វះទៀះនៅណាញាតិញោមណាកុំឲ្យតែចូលកាស៊ីណូញឹកពេកញោមហ៎មិនអីនៅនេះគេឲ្យលេងណាញាតិញោមហ៎គេឲ្យណងឯងបើមានទៀះសុបាយនៅទៅអានឹងយើងបានសក់មួយលោកហៅអាវ៉ាស់សុបាយ
មួយទៀតហៅបុគ្គលសប្បាយមនុស្សដែលនៅកន្លែងហ្នឹងមិនដូចថាចេះគោរពចេះស្រឡាញ់ចេះរាប់អានគ្នាទៅវិញទៅមកនៅស្រុកនេះគេគោរពសិទ្ធយើងដែរញាតិញោមណាគេមិនមែនចេះតែជេរវាយតបយើងតាមចិត្តណាស់ញាតិញោមហ៎អត់ទេហ្នឹងហើយអញ្ចឹងបុគ្គលជាទីសប្បាយមានមនុស្សល្អនៅក្បែរដល់មួយទៀតចុងក្រោយដែលល្អដែរកន្លែងរស់នៅសំគួរគឺធម្មសบายមានធម៌មានធម៌មកដល់ឯងញាតិញោមស្រុកយើងនេះមានទេសម្បូរហ៎ញោមមើលតាមណាញោមគប់សពតាម Facebook តាមណាទៀតតាម YouTube ដល់យូយូបើកធម៌ស្ដាប់យូយូទៅធម៌ស្ដាប់យើងវិញញាតិញោមបាទអញ្ចឹងជាមូលដ្ឋានសម្រាប់យើងបានអប់រំផ្លូវចិត្តអ្នកសួរថាមកដល់ស្រុកនេះហើយចេះពិបាកចិត្តអត់ញាតិញោមអេដូចឆ្លើយលឺហ្មងញាតិញោមពិបាកនឹកស្រុកខ្មែរអបអឺថ្មពីខែចូលឆ្នាំមុនទៅអាមេរិកញាតិញោមហើយទៅដល់ទៅអ្នកខ្លះលេបឆ្នាំ4-5ឆ្នាំហ្នឹងញោមឆ្នាំសៃផ្សាតហ្នឹងញោមណាអឺហើយចេះតែនឹកឃើញហ៎ទៅដល់ហ្នឹងបើថាខ្វះលុយចាយទៅគាត់ពិបាកចិត្តដូចមិនសូវជាខ្វះប៉ុន្មានទេប៉ុន្តែនៅតែមានរឿងពិបាកចិត្តមែនទេញាតិញោមណាមានរឿងអីខ្លះនាំឲ្យពិបាកចិត្តទៅញាតិញោមកុំគួសាររឿងដីប្រពន្ធកូនចៅអីចឹងហ៎ញោមណាហ្នឹងហើយអឺញោមខ្លាចកូននឹងវាដើរខុសហើយខ្លាចប្តីនោះវាដើរទៅរកអ្នកណាថ្មីអញ្ចឹងរំបានណាញោមណាបើពីថ្ងៃមុននោះថ្មនៅអីស្រុកខ្មែរនឹងជានឹកឃើញញោមស្រីម្នាក់នោះគាត់មកដល់ថ្វាយអង្គមថាព្រះអង្គហើយកណាប៊ីសឆ្កួតហើយថាឆ្កួតរឿងអីថាលែងលះគ្នាញាតិញោមហើយលែងលះគ្នាទៅគាត់មានវិបត្តិអញ្ចឹងទៅគាត់ថាគាត់ឃើញបងប្អូនគ្រួសារមិត្តរបស់គាត់ហ្នឹងលេបឆ្នាំផ្សៃផ្សាតណាញាតិញោមឆ្នាំគេងលក់អីគាត់ថាគាត់អត់ចង់លេបទេគាត់ចង់ផឹកស្រាម្ដងអោវិធីផ្សេងដើម្បីដេកលក់ផឹកស្រាប៉ិនផឹកស្រាទៅដេកលក់ដែរញាតិញោមដេកលក់ដែរណាអ្នកគិតខុសហ្នឹងគិតថាផឹកស្រាទៅដើម្បីឲ្យដេកឲ្យដេកលក់មែនទេប៉ុន្តែដេកលក់តែមែនទេញាតិញោមណាប៉ុន្តែដេកលក់ដល់ពេលងើបហើយរឿងដោះចេញហើយនៅញាតិញោមនៅតែគាត់ថាងងើបឡើងធីងធូងមីងមាំងយ៉ាប់ជាងអាមិនទាន់ផឹកទៀតអញ្ចឹងគាត់ចាប់ផ្ដើមឮគេថាស្ដាប់ធរទៅដេកលក់អញ្ចឹងគាត់មកស្ដាប់ធរឲ្យដេកលក់ម្ដងអញ្ចឹងដល់គាត់ស្ដាប់ធរទៅគាត់ដេកលក់មែនហើយដល់ពេលស្ដាប់ទៅវាមិនខ្ចីញាតិញោមស្ដាប់ទៅយល់ហ៎យល់ចាប់កើតបញ្ញាយូរយូរទៅគាត់រៀនលះគាត់រៀនកាត់គាត់រៀនលែងសូវស្មុគស្មាញគាត់រៀនលែងសូវពិបាកចិត្តដល់ហើយយូរយូរយូរទៅគាត់ធូរស្បើយគាត់ធូរស្បើយគាត់មកវត្តថ្វាយអង្គមអរគុណហ៎អរគុណធម៌អញ្ចឹងបានអាត្មាចេះនឹកឃើញថាពធរនឹងជាមលុបដ៏តិចរបស់ចិត្តចឹងទៅព្រោះយើងទាំងអស់គ្នាបើឈឺកាយទៅណាញាតិញោមឈឺកាយទៅពេទ្យដល់ឈឺចិត្តទៅណាវិញញាតិញោមអូទៅវត្តឆាប់បានលោតលោកបាំងស្គូលមែនទេឈឺកាយទៅរោពេទ្យដល់ឈឺចិត្តទៅរោអីញាតិញោមទៅរោអីជើទៅរោធរហ្នឹងហើយធម៌នឹងជួយសម្រាលមនុស្សនឹងកុំឲ្យមានសេចក្តីទុកនឹងកើតមកពីអីញាតិញោមភិកច្រើនកើតពីចិត្តអីញោមចិត្តមិនទៅចិត្តលោភលន់អកុសលខឹងគេកើតទុកឯងកើតច្នែនគេកើតទុកអត់ញាតិញោមកើតស្ដាយកើតទុកគេធ្លាប់ស្ដាយក្រោយអត់ញាតិញោម
ដបហ្នឹងហើយមិនគួរណាឲ្យលុយវាខ្ចីសោះមិនគួរបើកមុខលបហ្នឹងសោះមិនគួរលើកកូនឲ្យវាសោះញ៉ែញ៉ែណាហ្នឹងហើយប៉ិនហើយនៅញ៉ែញោមហើយនៅហើយឲ្យស្ដាយទៅបានអីត្រឡប់មកវិញហ៎អត់ទេអញ្ចឹងបាននៅក្នុងធម៌លោកមិនឲ្យរស់នៅក្នុងអតីតកាលទេញាតិញោមណាហើយញាតិញោមភិកច្រើននឹងចូលចិត្តអឺស្ពីសំពីងសំពងណារឿងដែលកន្លងហួសមកហើយនឹងចេះតែមិនគួរអញ្ចឹងសោះមិនសមសោះមែនទេញោមណាហ្នឹងហើយហើយដល់ទៅមិនគួរសោះមិនសមសោះទៅវាកើតទុកពីណាញាតិញោមវាកើតទុកពីណាកើតទុកខ្លួនឯងមិនថាឲ្យបំភ្លេចស្អីស្អីទាំងអស់ទេប្រកាន់ថាយកជាមេរៀនប៉ុនកុំឲ្យស្ពាយណាញោមណាហ្នឹងហើយអឺកុំឲ្យន្ទេន្តាយនឹកដេកស្ដាយក្រោយបន្ទោសខ្លួនឯងបន្ទោសអ្នកនេះបន្ទោសអ្នកនោះចុងក្រោយទៅបានតែអីញោមបានតែអីបានតែកើតទុកនឹងឯងហ្នឹងហើយអឺអាហ្នឹងមកចំណុចទៅនៅក្នុងភពទេករតសូត្រហ្នឹងក៏ព្រះអង្គសំដែងដែរមិនឲ្យព្រះអង្គមិនឲ្យអាឡោះអាឡៃអីរឿងដែលវាហួសទៅហើយទេប៉ិនបើឲ្យនឹករឿងអីវិញញាតិញោមនឹករឿងអីវិញបើឲ្យនឹករឿងប៉ុនវិញមែនទេញាតិញោមណាហ្នឹងហើយយប់ឡើងមិនចង់នឹកវិញបើកបញ្ជីប៉ុនមកញាតិញោមស្មាននឹកឃើញរឿងព្រះបាទទេវានម្ពយៈទេស័កនៅអីកោះស្រីលង្កានោះពេលលោកចិត្តសុគតសោយទីវង្គត់នឹងលោកឲ្យអាមាតដាក់ញាតិញោមធ្លាប់ស្ដាប់រឿងហ្នឹងអត់ញាតិញោមធ្លាប់ស្ដាប់ទេដាក់លើក្រែមួយសែងទៅម្ខាងដើមពូម្ខាងចេតីហើយបញ្ជាអាមាតមើលអាមាតតាំងពីយើងសោយរាជមកមានបានធ្វើបុណ្យអីខ្លះអូអាមាតបើកមកព្រះអង្គបានដាំដើមពូអូព្រះអង្គបានធ្វើចេតីអូព្រះអង្គបានដាក់បាតប្រសង់រាល់ថ្ងៃដល់ទៅពេលអានបញ្ជីបុណ្យណាញាតិញោមណាញាតិញោមធ្លាប់ធ្វើបញ្ជីបុណ្យអត់ញាតិញោមស្ដេចគេមានរាជកិច្ចគេមានលេខាញាតិញោមណាធ្វើបញ្ជីនឹងຕົកហើយដល់ពេលលោកសុបាយចិត្តពេលមួយពេលលោកបាក់ទ័ពរត់ចូលក្នុងព្រៃមានសេះមួយមានអាមាតមួយមានលោកមួយព្រះរាជាមួយអង្គមានបាយមួយកញ្ចប់ដល់ពេលលោកប្រើឲ្យអាមាតបែងចែកបាយបែងចែកជា4ចំណែកមានប៉ុន្មានអ្នកមិញញាតិញោមមានប៉ុន្មានអ្នកមាន3មានអីខ្លះមិញមានអីខ្លះសេះមួយអាមាតមួយស្ដាច់មួយអង្គប៉ុន្តែដល់ពេលលោកឲ្យបែងចែកបាយបែងចែកជាប៉ុន្មានមិញញាតិញោម4ហើយមួយចំណែកទៀតយកធ្វើអីញោមទុកឲ្យសេះ3ហ្នឹងហីមិញញាតិញោមអាហ្នឹងអាម៉ាតសួរតែព្រះអង្គបែងចែក4ធ្វើអីយើងមានតែ3នាក់ហ្នឹងថាអត់ទេយើងនៅវាំងធ្លាប់តែធ្វើទៀនមុននឹងសោយហ្នឹងធ្វើទៀនសិនបើមិនធ្វើទេយើងសោយចូលទេអូព្រះអង្គឯងក្នុងព្រៃហើយមានប្រសងណាមកទទួលចង្ហាន់ថាអត់ទេរឿងមុនលោកទុកឲ្យយើងអ្នកមុនបែងតែចែកបាយហ្នឹង4ចំណែកទៅទៅព្រះរាជាលើកដៃបំណំឡើងថាព្រះអង្គអង្គណាគង់នៅក្នុងព្រៃហ្នឹងមុនមកទទួលចង្ហាន់កណាណាព្រះអរហន្តលោកគង់ក្នុងព្រៃលោកមានរិទ្ធទេញាតិញោមលោកលឺមកមែនអូព្រះរាជានឹងសប្បាយចិត្តដល់ហើយអញចូលក្នុងព្រៃក៏បានធ្វើបុណ្យដែរបានដាក់បាតនឹងទៅលោកមុនយកបាយនឹងទៅប្រគេនព្រះអង្គគ្រប់ម៉ាត់4 500អង្គនៅក្នុងព្រៃហ្នឹងញាតិញោមមើលដល់ពេលអាម៉ាតអានដល់បញ្ជីប៉ុនតែហ្នឹងថាអើប៉ុណ្ណឹងបានណាយើងសប្បាយចិត្តណាប៉ុនហ្នឹងបាត់ប៉ុនច្រើនណាសប្បាយចិត្តណាធ្វើចេតដីសប្បាយចិត្តអត់ស្មើនឹងធ្វើទៀនម្ដងហ្នឹងណាញោមណាអញ្ចឹងបានប៉ុនទូចប៉ុនធំនៅណាញាតិញោមប៉ុនទូចប៉ុនធំនៅក្នុងចិត្តសបាយច្រើនរីករាយជ្រះថ្លាធ្វើបុណ្យហើយក៏នឹកដែរនឹកអូបានបុណ្យហ្នឹងសបាយចិត្តដែរស្លាប់ពឹបទៅជាទេវបុត្របាត់ទៅហ្នឹងហាដោយសារចិត្តជ្រះថ្លានៅក្នុងពេលចិត្តស្លាប់ហ្នឹងអញ្ចឹងបានញាតិញោមនៅស្រុកខ្មែរយើងពេលមនុស្សឈឺចិត្តស្លាប់គេដាក់អីគេនៅជាប់ខ្លួនណាញាតិញោមដាក់អីគេប្របត់ដាក់នៅតាណាខ្លះញាតិញោម
នៅក្បាលទំនេកនៅលើអញ្ចាំងនៅខាងទៀតណាមែនទេញាតិញោមណាហ្នឹងហើយហើយគេហៅពីណាមកញាតិញោមមន្តប្រសងមកសុធោអញ្ចឹងតើណាញោមណាហ្នឹងហើយដើម្បីអីញាតិញោមធ្វើអញ្ចឹងដើម្បីអីដើម្បីឲ្យមនុស្សនឹងមានចិត្តនឹករឿងល្អណាញាតិញោមណាអេនិយាយប៉សុតសល់និយាយរឿងងប់ណាស់ទៅវិញណាបាទជំរាបជូនញាតិញោមដែររឿងមួយចាស់បានជានិយាយរឿងនឹងហើយមានសិទ្ធី2អ្នកនោះម្នាក់មានមាស40កោដម្នាក់ទៀតមានមាស30កោដហើយសម័យពីដើមវាអត់មានធនាគារយកទៅដាក់ណាញាតិញោមមានមាសច្រើនខ្លាចចោលប្លន់គេយកទៅណាញាតិញោមដឹងហ៎យកទៅកប់នៅក្នុងមាត់ស្ទឹងដល់ពេលងាប់វាមានប្រាប់មុនអត់ញាតិញោមថាត្រូវងាប់ថ្ងៃនេះគ្រប់ងាប់ថ្ងៃនោះមានប្រាប់ទេអត់ទេដល់ពេលស្លាប់អឺអញភ្លេចរឿងមាសអញកប់នៅមាត់ស្ទឹងអត់ទាន់ប្រាប់បណ្ណាលីងដល់ពេលមុនដាច់ខ្យល់នឹកឃើញមាសទៅណាញាតិញោមទៅណាទៅកើតជាមាសកើតជាអីញាតិញោមកើតជាអីមួយកើតជាកដោណោះញោមធ្លាប់ស្ដាប់យ៉ាងហ្នឹងមួយទៅកើតជាកដោរុនធ្វើរុននៅកន្លែងមាសហ្នឹងរក្សាមាសមួយកើតជាពស់នៅហ្នឹងទៅអញ្ចឹងញាតិញោមណាអញ្ចឹងបាននៅក្នុងធនហ្នឹងលោកឲ្យប្រយ័ត្នប្រយែងណាពេលមុននឹងស្លាប់ហ្នឹងបើនៅក្នុងធនលោកហៅថាមរណាសន្នជីវ័នចិត្តមុននឹងស្លាប់ហ្នឹងសំខាន់ថ្មចេះតែផ្ដាំនៅស្រុកខ្មែរហ្នឹងប្រាប់ថាបើស្រឡាញ់ម៉ែស្រឡាញ់ឪពេលម៉ែឈឺខ្លាំងជីតាជីដូនឈឺខ្លាំងកុំនាំគ្នាទៅយំតែទៅយំទៅវាល្មិចញាតិញោមទៅយំក្បែរគាត់ទៅល្មិចអីញាតិញោមណែគាត់អារម្មណ៍គាត់ណែវាល្មិចញាតិញោមចិត្តគាត់ហ្នឹងវាវើលវាយអូយកូនហើយអើយចៅហើយកើតមកតកែងជីងចក់ហ្នឹងឯងញាតិញោមអើថ្មជាផ្ដាំទៅបើថាស្រឡាញ់ម៉ែស្រឡាញ់ឪណាស់ទុំបានទៅណាញាតិញោមរត់ទៅយមណាយបាត់ទៅហើយរឿងហ្នឹងជួនកាលកូនចៅខ្លះអត់ដឹងចេះថាមកបង្ហាញថាអូយស្រឡាញ់ម៉ែណាស់ស្រឡាញ់ឪណាស់មកយមអាស្រាក់អាស្រាក់ហ្នឹងនាំម៉ែនាំឪធ្លាក់នរោធ្លាក់ប្រែទេណាញាតិញោមណាញាតិញោមមានកូនមានចៅអីផ្ដាំមិនមែនផ្ដាំអីទេគាត់តែប្រាប់គ្នាអញ្ចឹងណាញាតិញោមណាអឺឲ្យគ្នាបានដឹងព្រោះគ្នាអត់ដឹងមែនទេញោមណាជឿអញ្ចឹងហ្នឹងញាតិញោមគ្នាអត់ដឹងហ្នឹងហើយបើត្រឡប់មកវិញណែឥឡូវកុំអាលទៅដល់គិតរឿងងាប់នឹងពេកយាយញោមហ៎តែជីវិតដែលសំខាន់ហ្នឹងយើងនៅពេលដែលយើងរស់រៀនមានជីវិតណែយើងត្រៀមរៀបចំចិត្តគំនិតឲ្យបានសប្បាយឲ្យបានល្អឲ្យបានរស់រាយឲ្យបានស្រស់ស្រាយអឺកុំមួម៉ៅអីពេកយាយញាតិញោមណោះហ្នឹងហើយអឺរៀនប្រមូលរឿងល្អរឿងបនរឿងកសលមកដាក់ក្នុងគូក្បាលយើងហ្នឹងណាញោមណោះអាត្មាជាថាគូក្បាលយើងមិនមែនជាអីគេញាតិញោមមិនមែនជាអីមិនមែនជាធំសម្រាមទេហើយប៉ិនយើងចេះតែប្រមូលអារឿងអាក្រក់ៗហ្នឹងមកមិនមែនទេញោមណោះអាអឺបើមើលអ្នកដតីក៏មើលក្នុងអីញាតិញោមក៏មើលអីក្នុងផ្លូវក្រក់ក្នុងផ្លូវល្អអឺចេះលើកទឹកចិត្តចេះឲ្យតម្លៃចេះអបអសាទរកុំអីញាតិញោមផ្ទុយទៅកុំអីកុំច្រចំណែនហ្នឹងហើយកុំឈ្នានេះកុំនិយាយបន្តុចបង្អាក់បន្តុះបង្អាប់គ្នាដើម្បីលើកសំកើងខ្លួនឯងញោមណាហ្នឹងហើយអឺអ្នកខ្លះហ្នឹងក៏ឃើញគេមានគេបានហ្នឹងម៉ានឯងញាតិញោមហ្មងអូអញស្គាល់ហើយមាននឹងវាអញ្ចេះវាអញ្ចោះអីអញ្ចឹងទៅអឺបន្តុចបង្អាក់បន្តោសបង្អាប់គេឲ្យគេទៀបឲ្យគេថោកមកណាអាត្មាពីដើមហ្នឹងក៏តែអញ្ចឹងណាញាតិញោមកាលពីនៅក្មេងក្មេងបួសក្មេងក្មេងច្នៃគេដែរហ្នឹងបងចាច្នៃដូចឃើញគេបានថាអីសំទោសមែនដឹកមែនព្រះអង្គឯងព្រះអង្គមកក្រោយទេកិនពីប្រកែទេសនាជាងញូមកមុនបនអង្គនឹងជាងបវាណាបច្ច័យ4ក៏អង្គនឹងដល់អញ្ចឹងចំណែនទៅហើយ
ទៅបុនខ្មោចក៏អង្គនឹងបច្ច័យ4ក៏អង្គនឹងហើយយើងវានៅក្បែរនេះក្រៀមអញ្ចឹងទៅអត់មានណាមើលឃើញអត់មានណាមើលឃើញតែចឹងចិត្តយើងដូចថាយើងមិនទាន់បានអប់រំល្អណាកើតអីញាតិញោមកើតអីកើតច្នៃអញ្ចឹងធ្វើម៉េចទេដើម្បីឈ្នះអាចិត្តច្នៃហ្នឹងចាប់ដើមអីបុនគេមានណាមែនទេញាតិញោមណាអូគេផឹងហៀនអូគេឆ្លាតអូគេប្រកែទេសនាយើងទៅអែបអែបអូបស្អូសាតូសរសើរបុនព្រះអង្គមានមែនឆ្លាតមែនទៅមិនមិនក៏បានបាយមួយចានគេទេញាតិញោមយកហូមកខ្លះហូមកប៉ុន្តែនឹងត្រូវការត្រូវការអីដើម្បីឈ្នះចិត្តកំណាញ់នឹងបានញាតិញោមឈ្នះចិត្តច្នៃនឹងបានញាតិញោមហាត់តែញាតិញោមណាមែនទេហាត់ហាត់ហើយហាត់រហូតចឹងទៅជួនកាលក្នុងចិត្តនឹងវាខ្មួលខ្មាញ់មិនបានអញខ្លះមកចឹងទៅប៉ុន្តែទៅដល់ដូចថាយើងហាត់ពុតលួតដំយកឈ្នះចិត្តច្នៃនឹងទៅទៅអបអសាតោចឹងទៅត្រូវតែយកឈ្នះវាហ្នឹងបីច្នៃទៅបានអីមកយើងអត់ញ៉ាំយកបានណាបានអីគេបានបាបបានមួម៉ៅបានដើររចំណុចខ្សោយគេមែនទេញោមណាហ្នឹងហើយហើយជាពូជនាំឲ្យអត់មានយុះអត់មានសាក់អីទេមនុស្សហ្នឹងធ្វើមេគេកើតអត់មានញោមមនុស្សច្នៃធ្វើមេគេកើតទេអឺធ្វើមេគេមិនកើតច្នៃតែកូនចៅឯងហ្នឹងញោមណាអញ្ចឹងបានផលវិបាកនៃការច្នៃមួយទៅមុខទៅក្រោយគឺថាគ្មានយុះគ្មានសាក់អីគេទេដើរតែច្នៃគេស្អប់គ្រប់គ្នាណាគេឲ្យធ្វើមេណាញោមណាហ្នឹងហើយអាហ្នឹងមួយអាហ្នឹងមេរូបនាំឲ្យកើតទុកអត់ញាតិញោមកើតទុកហ៎កើតមើលមានស្អីខ្លះទៀតនាំឲ្យកើតទុកហ៎ញាតិញោមមើលស្រឡាញ់ហួងហែងអីស្រឡាញ់ណាគេស្រឡាញ់គេសុបាយចង្អប់យល់ថាស្រឡាញ់នាំឲ្យកើតទុកហ្មងញោមស្រឡាញ់តខ្លាំងកើតទុកខ្លាំងហ្នឹងញោមណាហ្នឹងហើយមិនទៅស្រឡាញ់អីទេនាំឲ្យកើតទុកខ្លាំងហ្នឹងឧទាហរណ៍មើលញោមពេលគេក្បត់ចិត្តអូញោមនិយាយដូចមែនតែនអញ្ចឹងនេះចង់ឲ្យញាតិញោមនិយាយតិចលើមើលមានមីក្រូហ៎មើលញោមមិនមើលឲ្យញោមនិយាយតិចមើលដាក់ឲ្យនិយាយមើលចេះស្ដាប់ឯងអឺថាស្រឡាញ់ភរិយាស្វាមីមួយថ្ងៃមុននឹងថ្មម៉ៅហ្នឹងជួបញោមស្រីម្នាក់ញោមហ្នឹងគាត់មានកូនប្រុសម្នាក់អាយុ25ហើយជឿចិត្តតាត់ទាត់បាល់ឯងហើយមិនដែលលេងអីដើរលេងអីផ្ដេសផ្ដាស់ទេដល់ពេលទាត់ទៅវាហត់ដល់ហត់មកអីគេញាតិញោមមករហូតអីមករហូតទឹកដល់ពេលផឹកអឺអឺអឺទៅលេងខ្មែរយើងហៅអីគេញាតិញោមហ្នឹងហៅអីអួលទឹកហ៎អត់មានបានទៅពេទ្យតន់ទេញាតិញោមស្លាប់នៅនឹងហ្មងនៅខ្មែរអឺថាពីណាអ្នកកើតទុកខ្លាំងញាតិញោមពីណាម្ដាយយំប្រហែលជា4ខែញាតិញោមមកជួបអាត្មានឹងនៅស្រីស្រាឥឡូវអញ្ចឹងទៅអឺអានឹងកើតទុកនឹងដោយសារអីញាតិញោមដោយសារអីមើលស្រឡាញ់ខ្លាំងបើថាបានព្យាបាលទៅវាមិនសូវមិនអីញាតិញោមមិនសូវមិនអីមិនសូវកើតទុកខ្លាំងហ្នឹងមែនទេញាតិញោមណាប៉ុន្តែដល់ពេលអត់សោះហ្មងទៅយកខ្មោចពីពេទ្យមកវិញហ្មងនោះអត់មានបានមើលអីបន្តិចទេហើយចឹងគាត់កើតទុកពេកទៅគេនាំមកជួបចឹងទៅឲ្យថ្មាជាថាញោមអើយបើនឹកកូនខ្លាំងបើមានលុយធ្វើបណ្ណាល័យមួយដាក់ឈ្មោះកូនទៅឲ្យទឹះកសោដល់កូនចឹងណាញោមណាពេលណានឹកដល់កូនអូអញបានធ្វើបណ្ណាល័យមួយអូអញបានធ្វើផ្លូវមួយខ្សែដាក់ឈ្មោះកូនចឹងណាថ្មាមានមិត្តភក្តិថ្មាមួយផ្ទាល់រៀនជាមួយគ្នាអឺមកនៅម្ពិញអឺកោខ្យល់រួចទៅងូតទឹកដល់ងូតទឹកវាល្មិចឯងញាតិញោមស្លាក់ខ្យល់ទៅបណ្ដោយហើយម្ដាយនោះយំអូយំគាត់ថាំបើដឹងតែអាយុខ្លីចឹងឲ្យមកបួសយូរហើយតោះងាប់ឯងបន្ថាហ្នឹងឯងអាពេលមុននោះអត់ថាទេអឺបើអាត្មាជិះនិយាយទៅគាត់
គាត់ធ្វើទូដាក់នៅក្នុងបណ្ណាល័យមួយដាក់ឈ្មោះគាត់ដាក់ឈ្មោះកូនអញ្ចឹងណាញាតិញោមអញ្ចឹងបាននៅក្នុងធម៌ហ្នឹងលោកឲ្យយើងធ្វើតេកេណានុបទានហ្នឹងដើម្បីលុបអាការសោកស្ដាយហ្នឹងណាញាតិញោមសោកស្ដាយទៅបានអីអត់ទេញាតិញោមបានអីហ៎បានអីដល់បាយំទៅបានអីដល់អ្នកស្លាប់អត់ញាតិញោមយំទៅអត់ទេបានអីយើងបានយើងកើតទុកអញ្ចឹងដើម្បីជំនួសការយំសោកអត់ប្រយោជន៍ហ្នឹងលោកឲ្យធ្វើអំពើល្អអីមួយធ្វើនេះធ្វើនោះនឹកដល់កូននឹកដល់អីញាតិញោមនឹកដល់អំពើល្អដែលយើងបានធ្វើនឹងទៅជំនួសហ្នឹងញាតិញោមយល់ទេចឹងជំនួសហ៎តេកេណានុបទានហ្នឹងគឺធ្វើឲ្យអារម្មណ៍ល្អជំនួសដោយការសោកស្ដាយទៅទេអត់ប្រយោជន៍អញ្ចឹងទៅខ្ញុំគិតថាមានពេលដល់ម៉ោងប៉ុន្មានលោកអាចដល់ម៉ោង10កន្លះឬជិត11ក៏បានហីយូម៉េះសពតិដល់ដំណឹងអញ្ចឹងជិះបើសិនជាញាតិញោមមានសំណួរអីវិញអាចសាក់សួរអីអញ្ចឹងវិញខ្លះទៅណាញាតិញោមណាអាហ្នឹងហើយកុំឲ្យថ្មម្នាក់ឯងពេកទៅវវញាតិញោមរត់ចោលអស់ហើយអញ្ចឹងត្រឡប់មកវិញញោមមិញគាត់មានប្រសាសន៍ថាម៉េចស្អីគេនាំឲ្យកើតទុកមិញញាតិញោមស្អីគេស្រឡាញ់កើតស្រឡាញ់ខ្លាំងកើតទុកក៏ខ្លាំងដែរបើឧទាហរណ៍ថាញាតិញោមមានទូរស័ព្ទអាល្អផុតលេខស្អីគេរងៃញាតិញោមមកល្អផុតលេខរងៃ iPhone X ទេញាតិញោមហ៎ iPhone 10ណ៎ញាតិញោមហើយនឹងអា Nokia កញ្ចាស់មួយហើយច្រឡំធ្លាក់បែកព្រោះទាំងពីរទៅញោមស្ដាយអាណាជាងញាតិញោមស្ដាយ iPhone 10ជាងហេតុអីបានស្ដាយអានឹងជាងញាតិញោមអានឹងថ្លៃជាងអីថ្លៃម៉េច2000ដុល្លារអូស្ត្រាលីញាតិញោមម៉េចអូបហ្នឹងហើយហើយ Nokia តែ20ដុល្លារណាញោមហ្នឹងហើយអញ្ចឹងគាត់ណាត់ត្រឡប់មកវិញសួរថាយើងអាចលះបង់បាននៅញាតិញោមអាការជាប់ជំពាក់លោភៈហ្នឹងអូយនៅទាំងអស់តែគ្នាហ្នឹងញាតិណាហ្នឹងហើយអាថ្មហ្នឹងធ្លាប់បាត់កុំព្យូទ័រម្ដងកើតទុកតែទៅនៅអីទៅមិនដឹងភ្លេចនៅទៅណាទៅបាត់នៅសាលាបាត់ទៅហើយឯកសារមេរៀនអីនៅនឹងទាំងអស់កើតទុកឯងខ្ញុំកើតទុកឯងអេកើតដែរតាបើគាត់ថាអើបាត់ក៏បាត់ទៅពិចារណាអញ្ចឹងទៅអញ្ចឹងបើអញ្ចឹងបានព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គសម្ដែងឲ្យទាំងអស់គ្នាតាំងពីភិក្ខុនៃឧបាសកឧបាសិកាថាកុំឲ្យមានសេចក្តីប្រមាទហើយព្រះអង្គឲ្យពិចារណាទាំងអស់គ្នាថាណែយើងមានការចាស់ជាធម្មតាឈឺជាធម្មតាស្លាប់ជាធម្មតាហើយនឹងមានអីគេមួយទៀតទៀតញោមព្រាត់ប្រាសណែហើយបើយើងមិនពិចារណាទេដល់ពេលព្រាត់ប្រាសទៅវាល្មិចទៅញាតិញោមវាល្មិចទៅកើតទុកខ្លាំងមែនតើមែនកើតទុកតិចតួចទេអាត្មាលើករឿងគ្រួសារឯងទៅចាស់ឲ្យញាតិញោមជាឧទាហរណ៍ជាក់ស្ដែងបងចដូនមួយអាត្មាញាតិញោមនៅអីមណ្ឌលគិរីញាតិញោមណាធ្លាប់ស្ដាប់រឿងហ្នឹងឯងធ្លាប់ឯងញោមឯងអរេអាយុ45 46គុណចាស់មានចំការកស៊ូមានផ្ទះសំណាក់ដឹកអីវ៉ាន់ទៅលក់ស្រុកយួនថ្ងៃមួយជីះឡានទូចមួយអោបលុយមកបេទៅជួលកម្មករដឹកលើកអីវ៉ាន់ណាញោមណាអត់មានផ្ទះសំណាក់ដេកទេដេកនៅណាញោមដេកនៅណាដេកក្នុងឡានខ្លាចចោលលួចយប់ឡើងត្រូវធ្វើម៉េចញោមចាក់សោឲ្យបវលអីកញ្ចក់ហ្នឹងឲ្យចិត្តមកហោះអត់ហ៊ានប្រឆេះម៉ាស៊ីនទេអត់ខ្លាចអីញាតិញោមខ្លាចអីខ្លាចអស់សាំងហ្នឹងហើយហើយកម្មកោគឺលើកទុកតាក់មកយប់អញ្ចឹងទៅលើកអីវ៉ាន់ហ្នឹងឲ្យខ្លួនឯងចូលទៅដេកព្រលឹមឡើងកម្មកោជាឆ្ងល់ច िवा យអញយូរមែនមិនឃើញចេញពីឡានសោះម៉ោង5ម៉ោង6 7ហើយដល់ទៅមើលក្នុងឡានទៅមិនអីញោមរឹងឆ្កល់ហ្នឹងទៅហើយអោបលុយមកបេហ្នឹងទៅណាញោមហ្នឹងហើយអាមិនញាតិញោមដឹងមិនបានស្លាប់ហីមើលទៅខ្វះអីមើលទៅខ្វះអុកស៊ីហ្សែននៅក្នុងហ្នឹងប៉ិនយល់លុយអាមកបេហ្នឹងទៅបានណាញាតិញោមអត់អាយុ40ជាងហ្នឹងកំពុងពេញអីញាតិញោមពេញអីព
pinh miên chi pinh chong miên chong ban na mên nay nhen nhôm na miên miên sam bon sam ko sol ấy ban khla hay nay mà đấy à miên nay pần là tích tuỵ na mên nay nhôm na nâng ngay a thma sbai chất hoặc ngay nưng khơi nơ sọk khmae nưng mnư vây ka dal hay nưng khmey khmey chế sđap thọ nhen nhôm hay tăng chu các khmey tích tuỵ ayu 10 chnam chieng ấy sôm mae tơ vọt tơ chuop luok អូគេធ្លាប់ស្ដាប់ធម៌ថ្មសុបាយចិត្តអូពីដើមងាយអស់កមកវត្តទេញាតិញោមបើអស់បើមកនឹងក៏មកតែពេលណាញាតិញោមមកពេលណាប្រជុំពេលប្រជុំបិណ្ឌម្ដងចូលឆ្នាំម្ដងអីចឹងទៅហើយឲ្យមកវត្តដោយចិត្តជ្រះថ្លាហ្នឹងមិនទេប៉ះលើឃើញមកច្រើនញាតិញោមមើលឃើញប៉ិនតែភាកច្រើនតែពេលគេមានទុកអីដែរទេប៉ិនក៏ល្អម្យ៉ាងដែរនៅពេលដែលគេគិតថាពធរនឹងអាចជួយសម្រាលសេចក្តីទុក្ខក្នុងជីវិតនឹងបានអញ្ចឹងបានយើងត្រូវមានការពិចារណានឹងឲ្យបានរឿយរឿយអញ្ចឹងទៅដើម្បីកុំឲ្យមានសេចក្តីប្រមាថក្នុងជីវិតថាបើស្រឡាញ់ក៏ស្រឡាញ់ចាស់ណាញាតិញោមណោះលះបានហើយញាតិញោមលះបានព្រះអរហន្តអស់ហើយញាតិញោមណោះនឹងហើយប៉ុន្តែក៏ត្រូវតែពិចារណាកុំឲ្យអត់បានពិចារណាសោះដល់ពេលព្រាត់ប្រាសនឹងមកដល់ទុកខ្លាំងមែនតើថ្មាមានញោមស្រីម្នាក់ឈឺឈឺមែនតើឈឺ4 5ឆ្នាំ3 4ឆ្នាំមុននោះឈឺមែនតើញាតិញោមរៀនធម៌ចេះដឹងតែរឿងអនិច្ចំទុកខੰងអនត្តាដឹងដល់កូនចាស់ដល់ពេលម៉ែញោមឈឺខ្លាំងភ័យដែរណាចង់ហមស្រួលដែរតាញោមដល់ពេលគាត់ឈឺពេកទៅវាមិនដឹងធ្វើម៉េចដឹកគាត់មកពេទ្យនឹងដឹកទាំងដូចថាដឹកទៅអស់ចិត្តមែនណាប៉ុន្តែមកទោះជិះតប្រឹងតស៊ូជាមួយគាត់ឈ្នះដែរឥឡូវដើមពីខ្មោចវិញបានខ្លះហើយញោមគាត់បានរស់ឡើងវិញទៅប៉ុន្តែដល់ពីហ្នឹងមកចាប់ដើមពិចារណាថាយើងអាចនៅជាមួយគាត់រហូតបានទេញោមបានទេអត់ទេអញ្ចឹងធ្វើម៉េចទៅចឹងធៀមហ៊ានហ៊ានរៀបចំចិត្តគំនិតឲ្យហើយបើមិនចឹងទេយ៉ាងម៉េចទៅញាតិញោមបើមិនចឹងហ៎ដល់មិនចឹងទេដល់ពេលគាត់ព្រាត់ទៅកើតទុកកាកើតទុកកើតទុកមែនតែនពីអីថ្ងៃថ្ងៃហ្នឹងចាញ់តធរឿងតែចឹងចឹងសោះណាញាតិញោមឲ្យញាតិញោមបានសង្វេគខ្លះណាញាតិញោមណាគ្រួសារធ្វើការងារSave the children Cambodia អីទេនៅក្នុងមិនអង្គការញោមសេដានេះទេអង្គការនៅអីស្រុកខ្មែរណោះអឺឥឡូវបើកឡាននាំបុគ្គលិកអង្គការហ្នឹងទៅកពតគុនចាហើយមកវិញវាមិនដឹងល្មិចឯងនឹងអង្គុយកាប៊ីននោះទេហើយមិនដឹងល្មិចល្មិចសុំគេមកអង្គុយអាកដាលកៅអីនេះវិញដល់បុកទៅចំអាកដាលហ្នឹងញាតិញោមមើលថាដល់ប្តីស្លាប់ពីណាអ្នកកើតទុកញាតិញោមពីណាគេប្រពន្ធថាកើតទុកអូយកើតទុកយំសោកយូយូសឹងថាលែងជឿបនជឿបាបអញខំជួយក្មេងចឹងងាប់យូយូទៅងាប់ដោយសាររឿងការងារចឹងណាញាតិញោមណាប៉ិនសួរថាងាប់ហ្នឹងដោយសារអីញាតិញោមងាប់ដោយសារអីឥឡូវយើងប្រៀបធៀបនិយាយពីចគៀងវាលុតដោយសារអីខ្លះញាតិញោមចគៀងអស់ពេញមួយអស់អីគេមួយទៀតអស់វិឆេះអស់អីគេមួយទៀតចាល់បាក់ហើយអីគេមួយទៀតសាត់ហៅបុកត្រូវដែរណាបាទហ្នឹងចូលក្នុងអារឿងខ្យល់បាក់ហ្នឹងហើយហើយមួយទៀតអីគេញាតិញោមមួយទៀតមួយទៀតអស់ទាំងពេញអស់ទាំងអស់ទាំងប្រឆេះហ្នឹងហើយបើគាត់ហ្នឹងអាយុ40ជាងស្លាប់អញ្ចឹងដោយសារអីញាតិញោមមើលទៅដោយសារអីមើលទៅអីអស់ព្រេងញាតិញោមម៉ែអស់បុណ្យហ្នឹងហើយអស់ព្រេងប្រហែលអាចអញ្ចឹងឬក៏ថាកម្មណាមួយធ្ងន់ពីអតីតមកកាត់ផ្ដាច់ជីវិតរបស់គាត់អញ្ចឹងណាញោមណាហ្នឹងហើយប៉ុន្តែដល់ពេលយើងអត់បានត្រៀមសោះអញ្ចឹងដល់កើតទុកវាមិនអីញាតិញោមកើតទុកក៏
ក៏ខ្លាំងការទុកពីណាការទុកពីណាមិញប្រពន្ធណោះការទុកខ្លាំងមែនតែនចឹងទៅកូននឹងចឹងខ្ញុំកណាត់ស្មារតីគាត់ទៅចូលរួមជាធម្មកថាចែកជូនញាតិញោមទាំងអស់គ្នាថានៅក្នុងជីវិតនេះយើងមិនអាចថាយើងរស់នៅបានប្រហែលថ្ងៃទៀតទេញាតិញោមដឹងហើយញាតិញោមដឹងហើយមានអ្នកណាដឹងហើយអត់ដឹងទេយើងអាត្មាលើករឿងជាក់ស្ដែងមួយចុះរដ្ឋមន្ត្រីម្នាក់នោះអាត្មាមិនបញ្ចេញឈ្មោះទេញាតិញោមក៏ស្គាល់ដែរមើលដែរដល់ម៉ោង8ត្រូវទៅឡើងសភាខាងសភាគេទេមករើងអាយដាំទៅណាបាត់មិនឃើញកូនចៅនេះដើររោមើលទៅក្នុងកន្ទប់ឪស្លាប់បាត់ញាតិញោមមើលអត់អត់មានបានមើលអត់មានបានជាបាលអីបន្តិចទេអត់នៅក្នុងកន្ទប់ហ្នឹងរឹងឆ្កល់នៅក្នុងហ្នឹងទៅអញ្ចឹងណាអញ្ចឹងបានព្រះអង្គសម្ដែងនៅក្នុងភពទេក្រតសូត្រហ្នឹងថាអជីវៈកិច្ចមាតប៉ង់កោជាញាមរណងសុវេបើថាត្រូវធ្វើល្អហ្នឹងត្រូវធ្វើឲ្យហើយក្នុងថ្ងៃហ្នឹងកុំចាំថ្ងៃស្អែកពីព្រោះថ្ងៃស្អែកយើងមិនដឹងថាយើងរស់ឬក៏ស្លាប់ទេថាត្រូវចង់ធ្វើទានទិញកដាក់វត្តឬក៏ជួយអ្នកជំងឺអ្នកណាឈឺស្កាត់ឬក៏ជូនលុយជូនកាក់ម៉ែឪឬក៏ធ្វើបន់អីនឹងរក្សាសិលអីនឹងគឺថាធ្វើឲ្យហើយក្នុងថ្ងៃនឹងកុំចាំថ្ងៃស្អែកព្រោះថ្ងៃស្អែកនឹងជួនកាលសធាវាអស់ណាញាតិញោមណានឹកឃើញថ្ងៃណាងាំទិញកដាក់ឲ្យបាន10បាវដល់ថ្ងៃស្អែកសល់5បាវបានអាសធានឹងវាថយមកអញ្ចឹងឬក៏ថាអាលុយនឹងវាត្រូវការទៅណាទៅណីអស់អញ្ចឹងទៅអស់ពេលធ្វើអីញាតិញោមអស់ពេលធ្វើអីធ្វើបន់អញ្ចឹងទៅអញ្ចឹងដើម្បីកុំឲ្យបាបនឹងវាស៊ីបន់យើងបើត្រូវនឹកឃើញធ្វើឲ្យហើយអញ្ចឹងទៅណាញាតិញោមណាហ្នឹងហើយយកជាទ្រព្យសម្បត្តិខាងក្នុងជាទីពឹងខាងក្នុងជាទៀនក្តីជាសិលក្តីជាសុតៈនេះស្ដាប់ធម៌យល់ចូលចិត្តបញ្ញាស្មារតីនឹងក្តីមានបញ្ញាអាចទប់ទល់នឹងរឿងរ៉ាវក្នុងជីវិតនេះមានរឿងតិចឬរឿងច្រើនញាតិញោមជីវិតយើងច្រើនណាស់រឿងល្អហើយរឿងអាក្រក់មួយណាច្រើនជាងញោមអេហើយក៏កម្មក្រាស់មែនញាតិញោមដល់ស្រុកនេះហើយនៅតែរឿងមិនល្អច្រើនជាងអញ្ចឹងហើយញាតិញោមហ៎តែមកពីញាតិញោមមិនសូវគិតរឿងល្អដល់បានជារឿងអាក្រក់ច្រើនជាងអញ្ចឹងហ្នឹងហើយប៉ិនគាត់ថាជាធម្មតាជីវិតហ្នឹងវាមានឡើងវាមានអីញាតិញោមវាមានចុះវាមានល្អវាមានអាក្រក់វាមានចំណេញវាមានខាតវាមានគេសរសើរវាមានអីគេញាតិញោមគេនន្ទាវាមានពេលបានសុខវាមានពេលបានទុក្ខវាមានពេលអូអូជួបជុំគ្នាអញ្ចឹងកូនចៅកកកកាយវាមានពេលអីគេមួយទៀតយ៉ាញោមវាមានពេលបែកបាក់ប្រត់ប្រាស់អញ្ចឹងប្រធរនឹងជួយយើងឲ្យមានស្មារតីរឹងប៉ឹងថាជីវិតនឹងវាមិនយ៉ាញោមជីវិតនឹងវាអញ្ចឹងជីវិតនឹងវាមានឡើងវាមានចុះអញ្ចឹងវាមានពេលចំណេញវាមានពេលខាតអញ្ចឹងវាមានពេលគេមុនទៅបន់ប្រគេនបច្ច័យវាមានពេលគេមុនទៅអត់ប្រគេនបច្ច័យអញ្ចឹងវាមានអញ្ចឹងណាញោមណាហ្នឹងហើយហើយដល់ពេលយើងមានបញ្ញាទៅជីវិតនឹងអញ្ចឹងវាអត់កើតទុកខ្លាំងទេណាញោមណាហើយបើយើងអត់បានត្រៀមបើយើងអត់បានត្រៀមចិត្តទេដល់ពេលរឿងមិនល្អកើតឡើងវាល្មិចទេញាតិញោមលាក់ហ្មងរោស៊ីខាតទៅគូតុកស៊ីកអាត្មាជួបញោមស្រីម្នាក់នៅកែបមុននឹងមកហ្នឹងខ្ញុំកណាជួបគាត់ថាប្រអស់អើយកណាខ្សឹមខ្លាចជាខ្មោចហើយបបាក់ចិត្តរឿងប្តីរោស៊ីខាតហើយមុខឡើងស្លាក់គាត់ថាទៅណាមិនដែលចេះអាញឹមជាមួយអាណាទេកើតតែទុកហ្នឹងវាមិនសមសរោស៊ីខាតទៅអីអីដល់ពេលគាត់ចាប់ផ្ដើមស្ដាប់ធေါ်ញាតិញោមគាត់ថាអឺធ្វើម៉េចទេបើរកខំរកអស់ពីចិត្តទេបើបានតែប៉ុណ្្នឹងក៏ព្រមប៉ុណ្្នឹងតែ
អើយប្រងទៀតតើឲ្យបានប្រមាណយកប៉ុណ្ណឹងតើគាត់ថាអូយដោយសារធម៌ទេព្រះអង្គហើយបានកណាឥឡូវប្រោះរស់ឡើងវិញហើយឥឡូវបានចូលសិលបាត់ហើយញាតិញោមមើលគាត់ថាអើយបើរស់ស៊ីខាត់ធ្វើម៉េចញាតិញោមយំកើតទុកទៅបានមកវិញហ៎ញាតិញោមបានមកវិញហ៎អត់ទេគាត់ព្រមតើមានសេចក្តីសន្តោសតើបានប្រមាណយកប៉ុណ្ណឹងតើក៏ស្រស់ស្រាយសុបាយជីវិតនឹងមានសន្សើមមកវិញមកអញ្ចឹងណាដោយសារអីកម្លាំងអីញាតិញោមដោយសារកម្លាំងអីកម្លាំងចិត្តដោយសារកម្លាំងនៃព្រះធម៌នឹងឯងចឹងព្រះធម៌នឹងធ្វើឲ្យយើងរឹងប៉ឹងអញ្ចឹងណាញាតិញោមណាហ្នឹងហើយអនុមោទនីអឺចង់ឲ្យញាតិញោមបើអាចមានសំណួរអីភាសាគ្នាវិញញាតិញោមណាកុំឲ្យថ្មនិយាយតែម្នាក់ឯងញាតិញោមមានណាញាតិញោមថ្មអាចចូលរួមឆ្លើយតាមសមត្ថភាពមានចេះអីទាំងអស់ទេញាតិញោមហើយញាតិញោមមានសំណួរអីបងមានចង់សួរអីចេះអស់ហើយមករៀននៅវត្តមួយពួកម្ចាស់ចេះអស់លីងហ្មងមានទេញាតិញោមមានទេអោះអត់មានទេញាតិញោមអឺសំដាយតទៀតឆាន់ទឹកសិនចឹងញោមឥឡូវញាតិញោមហៅសំនួរតិចសិនណាញាតិញោមខែលោចង់សួរអីណាញាតិញោមណាអត់ណោញោមសួរណោនឹងលោកចាចាជួយយកមីក្រូឲ្យគាត់តិចបានណាកុំតសួររឿងយោបាយកាប់ចាក់គ្នាបាទថាចេះទេញោមមានសំណួរអីអត់ញាតិញោមមានអត់មានទេញាតិញោមអូញោមមានណាឲ្យញោមប្រុសអញ្ជើញញោមប្រុសបងអូញោមប្រុសគាត់សួរថាញោមយើងទាំងអស់ថាចង់មានគ្រប់គ្នាញាតិញោមមែនទេអេញាតិញោមនៅញាតិញោមមិនសូវចង់ប៉ុន្មានទេហីក៏មិនញាតិញោមបើអត់សូវលឺមាត់ទេចង់មានមកល្មមរស់មែនទេញោមណាហ្នឹងហើយអឺតាយើងទាំងអស់គ្នាសើចង់បានចង់មានណាញោមណាតែលើមុនចេះថ្មលើករឿងមួយចាស់ញាតិញោមថ្មហ្នឹងអាសាលើករឿងនឹងមកដែរមានសទ្ធិម្នាក់អញញាតិញោមត្រូវត្រឡប់ទៅផ្ទះវិញដែរអត់ទេឬក៏វេនៅវេចង្ហាន់ថ្ងៃត្រង់នៅឆ្ងាន់ថ្ងៃត្រង់ហ្នឹងហើយអញ្ចឹងថ្មមកសទុះទៀតអញ្ចឹងចាំទីទៀតចប់ហ่ะអឺសិទ្ធិមួយហៅអ្នកបំរើនឹងថាំងក្មួយឯងនៅជាមួយអ៊ំយូរហើយឥឡូវចេះអ៊ំមានដីធំណាស់ក្មួយឯងព្រលឹមឡើងដើរទៅដើរបានប្រវែងប៉ុណ្ណាក្មួយឯងយកប្រវែងប៉ុណ្ណឹងហើយហើយព្រលឹមឡើងមានដើរណាវិចបាយបានមកកញ្ចប់ធ្វើម៉េចដើម្បីបានដីធំញាតិញោមធ្វើម៉េចបានដីធំរត់បដោយរត់ថ្ងៃត្រង់ពេលហូបបាយក៏អត់ហ៊ានឈប់ទេខ្លាចអីញាតិញោមខ្លាចអីខ្លាចបានដីតូចអញ្ចឹងរត់ដល់ពេលថ្ងៃល្ងាចអាសៀលទៅអស់កម្លាំងពេកកើតអីញាតិញោមកើតអីកើតខ្យល់គោស្លាប់ទៅសិទ្ធិនឹងវោះដីបដោយ3ម៉ែត្រតឹង2ម៉ែត្រកប់បរោះនឹងទៅណាចុងក្រោយបានប៉ុន្មានញាតិញោមចុងក្រោយបដោយ3ម៉ែត្រតឹង3ម៉ែត្រតឹង2ម៉ែត្រចឹងទៅហ្នឹងហើយអះអនុមោទនីញាតិញោមស្ដាប់ពធន្តិចទៀតញាតិញោមណាហ្នឹងហើយអឺអញ្ចឹងបានបើយើងរោស៊ីធម្មតារោស៊ីចង់អីញាតិញោមរោស៊ីចង់អីចង់មានចង់បានហើយប៉ិនសួរថាវាបានតាមយើងចង់រហូតទេអត់ទេ
វាទៅតាមផលបុណ្យរបស់យើងណាញាតិញោមណាញាតិញោមដឹងរោស៊ីខាតមកពីអីហ៎ញាតិញោមបាបអីនាំឲ្យរោស៊ីខាតដឹងហ៎ញាតិញោមឥឡូវមួយរឿងបច្ចុប្បន្នរឿងយើងអត់ចេះមើលទីផ្សារអីចឹងញាតិញោមណាអឺអាចមកពីយើងតំណាក់តំណងមិនសូវល្អអីចឹងទៅប៉ុន្តែបាបកម្មពីអតីតនាំឲ្យរោស៊ីខាតដឹងអីហ៎ញាតិញោមដឹងអីហ៎គេអញ្វាញ់គេមួយរឿងសន្យាថាឲ្យហើយបែរទៅជាអត់ឲ្យវិញសន្យាថាឲ្យច្រើនបែរទៅជាឲ្យតិចទៅវិញអញ្ចឹងហ្នឹងញាតិញោមណាចុះដូចញោមញោមសន្យាមួយលោកអីមិនទៅអញ្ចឹងអត់ឥឡូវមិនសន្យាមិនញោមសន្យាមិនមើលអត់ចង់ចូលកសាងអីអញ្ចឹងហើយដល់ហើយក៏អត់បានចូលវិញអូអាហ្នឹងសិតតែបាបហ្នឹងញាតិញោមបើសន្យាហើយត្រូវតែមិនទេញាតិញោមត្រូវតែមិនហើយធ្វើហើយបើមិនអញ្ចឹងឯងកុំអីញាតិញោមកុំសន្យាណាញាតិញោមណាហ្នឹងហើយអាហ្នឹងរឿងមួយហើយរឿងមួយទៀតអឺភិក្ខុ2អង្គសម័យព្រះញាតិញោម2អង្គអញ្ចឹងហើយនៅវត្តហ្នឹងសិទ្ធិគេមន្តលោក2អង្គទៅឆាន់ហោថ្ងៃហើយវេនអង្គណាអង្គណីសិទ្ធិនឹងប្រគិនចង្ហាន់ប៉និតដល់តាវីតអង្គ2អង្គហ្នឹងគឺថាតាស្បៃជ្រក់ហើយនឹងអឺអង្គកចង់ឯងញាតិញោមលោកវោវិញមួមម៉ៅដល់ថាល្មិចបានអញ្ចឹងថាមកពី2អង្គអត់បន់ញាតិញោមអាថ្ងៃផ្សេងគេប្រគិនសិតតែរបស់ឆ្ងាញ់ដល់ថ្ងៃពីអ្នកអង្គទៅនឹងសិតតែរបស់អន់អញ្ចឹងសិទ្ធិហ្នឹងអត់សុបាយចិត្តអត់ជ្រះថ្លាជាមួយវាមានពេលមានបន់អញ្ចឹងដែរណាញាតិញោមណាបើអត់បន់ទៅមើលមុខកញ្ចប់យកមកដូចអត់ចូលចិត្តសោះមួយលោកអង្គនឹងអញ្ចឹងតើហើយបើថាអង្គនឹងមានបន់ទៅមើលទៅដូចថាគួរឲ្យរាប់អានគួរឲ្យជ្រះថ្លាអញ្ចឹងណាញាតិញោមណាហ្នឹងហើយអនុមោទនាហ្នឹងហើយញាតិញោមអញ្ជើញមានសំណួរអីទៀតដែរអត់ទេញាតិញោមអើញាតិញោមអញ្ជើញបងគណៈចាប់អារម្មណ៍គុណមួយសំដែងថាពីអតីតកបានធ្វើអីបានជាបច្ចុប្បន្នបានធ្វើផលណាបាទអូមិនបានកូនល្អអ្នកខ្លះបានកូនល្អអ្នកខ្លះបានកូនមិនល្អអញ្ចឹងឯងញាតិញោមហ៎អូហ្នឹងហើយញាតិញោមចាំបានកូនល្អទាំងអស់គ្នាណាញាតិញោមណាហ្នឹងហើយអឺដល់សួននេះអត់កូននឹងបាក់ឆ្លើយទេអឺចេះអឺថ្មជំរាបជូនញាតិញោមទីទៅចាស់ណាឥឡូវបើឪពុកម្ដាយនឹងមានគុណធម៌ល្អម៉ែឪនឹងដឹងខុសដឹងត្រូវដឹងបុណ្យដឹងបាបរៀនសូត្របានល្អអញ្ចឹងទៅភិកច្រើនកូនដែលមកអាស្រ័យជាមួយនឹងឪពុកម្ដាយនោះក៏ភិកច្រើនក៏ល្អអញ្ចឹងទៅតាមនឹងអញ្ចឹងណាខ្មែរយើងមានពាក្យមួយគេហៅឆ្នាំងណាមិនអីញាតិញោមគ្រប់នឹងប៉ុន្តែវាមិនប្រកាសទាំងអស់អញ្ចឹងឯណាញាតិញោមណាវាមានតក់វាមាននាលអីអញ្ចឹងទៅដែរប៉ុន្តែតាមក្បួនក្នុងពុទ្ធសាសនាហ្នឹងកូនមានប្រមាណប្រភេទញាតិញោមកូនមាន3មានអីខ្លះមានអតិជាតបុត្រមានអនុជាតបុត្រមានអវៈជាតបុត្រថ្មលើករឿងមួយចាស់សម្ដេចជួនណាតលោកនិមន្តទៅប្រទេសភូមាហើយលោកជួបរឿងនឹងផ្ទាល់គេនិយាយប្រាប់លោកថាមាន2អ្នកហ្នឹងមិត្តភក្តិគ្នាហើយកាលនោះក្រដោយសម័យពលពតអញ្ចឹងអង្គថ្លៃស្មើអីញាតិញោមអង្គថ្លៃស្មើអីថ្លៃស្មើមាសហើយទៅខ្ចីអង្គអាសម្លាញ់ហ្នឹងបានមកកំប៉ុងមកអត់ទាន់បានសងវិញផងស្រាប់តែអាសម្លាញ់មួយដែលខ្ចីអង្គគេហ្នឹងល្មិចទេញាតិញោមខ្យល់គោកនឹកឃើញរឿងអីញាតិញោមនឹកឃើញរឿងអីនឹកឃើញហឺអញជាពាក់អង្គវាអត់ទាន់សងផងក្រឹប
អារម្មណ៍វល់វល់ពេលមុនស្លាប់ស្លាប់ទៅកើតជាដឹងកើតជាអីយាយខ្ញុំដឹងឯងកើតជាមន់នៅផ្ទះអាសម្លាញ់ហ្នឹងអាម្ចាស់អង្គហ្នឹងហើយតាំងពីដឹងក្តីមកពេលណាហើយមិនមែនមន់សម្លោអីដឹងមន់អីយាយខ្ញុំដឹងឯងមន់ជុលថាអញឲ្យតែធំឡើងអញជុលឲ្យឈ្នះដើម្បីយកអីយាយខ្ញុំយកអីយកលុយសងអាសម្លាញ់ហើយគ្មានទេជុលលុយជុលប្រឹងដើម្បីយកលុយមកសងអាថ្លៃអង្គហ្នឹងដល់ពេលធម្មតាជុលវាមានឈ្នះវាមានអីញាតិញោមវាមានចាញ់ដល់ពេលមួយអាសម្លាញ់ហ្នឹងវាចាក់ទៅវាចាញ់លឹងគឺជុលចាក់ធ្លាយពោះធ្លាយអីចឹងបកាច់បកិនមកមួម៉ៅចាប់បោកមួនហ្មងញាតិញោមចាប់បោកមួនយួរមកផ្ទះយកមកបោះនឹងក្បែរពីងទឹកហ្នឹងហើយក្បីមកពីស៊ីស៊ីស្រូវស៊ីស្មៅវិញពេលល្ងាចវាមករកអីញាតិញោមវាមករកអីវាមករកផឹកទឹកដើមមកដប់ដាក់ដើមជន់អីញាតិញោមជន់អីជន់មន់ហ្នឹងទៅអាមន់ហ្នឹងថាអើអញហើយជួលចាញ់គេចាក់ត្រូវហើយអាម្ចាស់បោកហើយដល់ឥឡូវមិនអីញាតិញោមក្បីជន់ទៀតអើយជីវិតនេះវេទនាម៉េះចុងក្រោយមន់ហ្នឹងក្លេកមើលឃើញអីចុងក្រោយគេឃើញក្បីហ្នឹងញាតិញោមដល់ស្លាប់ទៅកើតជាអីញាតិញោមកើតជាក្បីនឹងទៅណែអារម្មណ៍ហ្នឹងកើតជាក្បីតាំងពីក្បីនឹងដឹងក្តីពេលណាមកញាតិញោមមកហើយដើរទៅទៅសៀជាមួយអាម្ចាស់ហ្នឹងទៅសៀស្រឡាញ់ម្ចាស់ហ្នឹងណាស់ស្រាប់តែដល់ពេលមួយគេមកទិញគេមកតថ្លៃយកក្បីហ្នឹងអាក្បីទូចទូញាតិញោមឃើញខ្មៅយើងអាគេដោតក្បីលក់តាមផ្លូវហ៎ញាតិញោមធ្លាប់ឃើញហ៎អូញាតិញោមអត់ដែរទៅអត់ដឹងហ៎ហើយនៅស្រុកពីដើមនៅភូមិក៏អញ្ចឹងដែរគេយកចិពីមពីអញ្ចឹងហើយគេដាក់កក្បីនៅក្នុងចិពីមហ្នឹងហើយគេយកអីដំញាតិញោមយកអីគេយកបថៅដំក្បាលទិញក្បីហើយហ្នឹងហ៎ញាតិញោមយល់ទេហើយពីរអ្នកប្តីប្រពន្ធធ្វើដំណើរមកលក់អង្ករដល់លក់អង្ករអូយស្រុកគេអីគួរអាក្រក់ម៉េះណាស្រុកនេះណាយកក្បីមកសម្លាប់នៅកណ្ដាលវាលអញ្ចឹងហើយមិនយកអីសម្លាប់ទៅដាក់នៅអញ្ចឹងវាយគ្នានឹងក្បាលហ្នឹងឲ្យបែកក្បាលណាអាងប់ហ៎ហើយដល់ក្បីហ្នឹងមើលទៅឃើញចុងក្រោយមើលឃើញពីណាគេចុងក្រោយគេញាតិញោមពីអ្នកប្តីប្រពន្ធហ្នឹងទៅស្លាប់ទៅកើតជាកូននៅក្នុងផ្ទៃពីអ្នកប្តីប្រពន្ធហ្នឹងដល់ហើយប្រសូតមកញ័ររហូតញាតិញោមភ័យជួបពីណាក៏មិនបានដែរខ្លាចរឿងអីញាតិញោមខ្លាចរឿងអីគេសម្លាប់ហើយអត់ចេះនិយាយទេគិតតែពីញ័រគិតតែពីភ័យហ្នឹងអាពុកនោះដើររកគ្រូម៉ោអស់ហើយហើយធ្វើម៉េចឲ្យកូនចេះនិយាយអាយុ7ឆ្នាំអត់ចេះនិយាយដល់ចុងក្រោយដាច់ចិត្តសុំអាពុកញាតិញោមដឹងសុំអីហ៎កូនប្រុសហ្នឹងថាឪសុំអង្ករមួយកំប៉ុងអូយឪតាអូយកូនហើយកូនឯងយកមកតែក៏បានដែរឲ្យតែនិយាយមកហើយកូនឯងយកមកកំប៉ុងទៅធ្វើអីថាអើយឪខ្ញុំជពាក់អង្គមកកំប៉ុងគេ3ជាតិហើយសុំយកទៅអីគេញ៉ិនសុំយកទៅអីគេយកទៅសងមែនណាឪនឹងដឹកមកតែទៅដាក់នៅមុខផ្ទះនឹងបណ្ដោយហើយកូននឹងចុះមកអាងតែមិត្តភ័ក្រហៅហ្មងឧទាហរណ៍អាត្មាមិនចេះហៅភាសាភូមិមានណាឧទាហរណ៍អាសុកអើយចុះមកអញសងអង្គអញជពាក់ឯង3ជាតិអីសងមិនរួចទេអាហើយចុះមកដល់ក្មេងទូចនឹងហីមិនហៅអញអាអញ្ចឹងហេអាសុកឯងហ្នឹងអញជពាក់អញជពាក់កោឯងមកកំប៉ុងអញកើតជាមួនឯងបោកអញកើតជាគូឯងលក់អញទៅឲ្យគេវាយក្បាលឥឡូវអញមើលទៅជាប់កម្មឯងយូរណាស់អើយហាអញសុំសងឲ្យហើយណាញាតិញោមជពាក់ណាគេសងឲ្យហើយហើយណាបែបថ្មចង់និយាយសរុបមកវិញតែនិយាយឲ្យស៊ូញាតិញោមស៊ូហ្នឹងរៀងវែងតិចប៉ុន្តែលើកជារឿងចាស់ឲ្យបានពិចារណាទាំងអស់គ្នាណាញោមណាជួនកាលនឹងយើងវាជាពាក់វៈវិនជាមួយគេណាញាតិញោមណាវាមិនដឹងជាពាក់អាណាមកពីណីរាប់110ជាតិមកហើយវោវោយើងជាពាក់គេអាគេនឹងមកកើតជាអីញាតិញោមកើតជាអីកើតជាកូនឯងណេះតាំងពីតូចមកលក់ផ្ទះលក់សំបែងធំឡើងចូលគុកចូលច្រវាក់ទៀតទៅឯងនឹងលក់ផ្ទះលក់សំបែងដើម្បីអីញាតិញោមដើម្បីអីដើម្បីកូននឹងទៅទៀតទៅអាហ្នឹងអាអញ្ចឹងបើថាញាតិញោមចង់បានកូនល្អអាជំរាបនទីទេចុះអេតែនិយាយប្រាប់គឺកូនល្អណាប៉ុន្តែសំខាន់គឺម៉ែឪទាំងពីរអ្នកត្រូវធ្វើជាអីសិនញាតិញោមដើម្បីបានកូនល្អនោះល្អនោះល្អបើនៅក្នុងធម៌ទៀតដូច
ព្រះសម្មាសម្ពុទ្ធនឹងមុននឹងបដិសន្ធិនឹងមើលម៉ែអូម៉ែឪនឹងល្អឯងម៉ែនឹងល្អឯងលោកមាន priority របស់លោកណាលោកមាន option ជំរើសរបស់លោកបើម៉ែឪល្អបានលោកមកបានលោកមកកើតជាមួយអញ្ចឹងទេវតាដែលចុះមកពីឋានសួគ៌ជាអតិជាតបុត្រនឹងគេមើលហ្មងអញទៅកើតជាមួយអ្នកណាម៉ែណាល្អបានអញទៅកើតជាមួយអញ្ចឹងញាតិយើងយល់ទេអញ្ចឹងអណ្ណងាយហើយបើថាយើងប៉ែឡោប៉ោឡែទៅទេអាកូនងាប់មកតាមផ្លូវផឹកស្រែហ្នឹងមកកើតជាមួយយើងហ៎មិនអញ្ចឹងទាំងអស់ទេជួងការកូនថាគេល្អអញ្ចឹងដែរណាញាតិញោមណាអនុមោទនីញាតិញោមមានសំណួរអីទៀតដែរញាតិញោមអហើយញាតិញោមចិត្តដើមម៉ោងហើយចាំជើញញោមសិដាមមានប្រសាសន៍មួយម៉ាត់ពីរម៉ាត់ញោមគាត់ជួយខ្នះខ្នែងរៀបចំដំណើរមកអូស្ត្រាលីហ្នឹងអឺញោមមានអីទៀតដែរញោមមានសំណួរអីទៀតទេមានទេអបបអញ្ជើញញោមអញ្ជើញបាទសូមស្វាគមន៍ទូលគុណញោមណាបានស្នាប់បរិយង5ហោសុតតអនៅត្រង់ឯងអឺពេលហើយអាចនិយាយតតាំងមួយគ្នាដូចបោហាមួយគ្នានោះហើយខ្ញុំកណ្ដាលឆ្ងល់ពីធ្វើភាសាអីនិយាយភាសាអូនគុនអោញោមអញោមអញោមសួរអញ្ចឹងអាត្មានឹងទៅសួរពីណាញាតិញោមដឹងរឿងដឹងអានញាតិញោមញាតិញោមញាតិញោមខ្លះប៉ែដឹងញាតិញោមខ្លះអត់ដឹងអាឆ្កែវាស៊ីអីឆ្កែស៊ីអីញាតិញោមឆ្កែស៊ីសាច់វាទៅស៊ីស៊ីទៅគេវាយពងបាំងបាក់ជើងបាក់ដៃមកដល់អាប៉ពេវាស៊ីអីញាតិញោមស៊ីអីស៊ីស្មៅដល់ស៊ីស្មៅប្រាជ្ញាគេនេះចុងគេវាយទុំតាំងមករត់ផាស់កញ្ញាមកដល់ពីរនាក់ហ្នឹងវាដេកក្បែរគ្នាយូរយូរវាសាងមិត្តភាពគ្នាឥឡូវវាដោះដូននយោបាយគ្នាឆ្កែហើយនឹងប៉ែហ្នឹងណាវាថាបងឆ្កែបងឆ្កែឯងចេះយើងរល្បិចរស់ទាំងអស់គ្នាណាបងឆ្កែឯងទៅកន្លែងស្មៅហើយទៅអីទៅធ្វើអីញាតិខ្ញុំទៅអីបងឆ្កែឯងពួមស្មៅមកមានអាណាគេដឹងថាឆ្កែស៊ីស្មៅទេយល់ទេញោមយល់ទេហ្នឹងហើយហើយបងប៉ែឯងទៅអាកន្លែងគេកាប់សាច់ទៅហើយទៅពួមសាច់មកមានអាណាគេដឹងថាប៉ែស៊ីសាច់ឯងមិនចឹងញាតិញោមណាអាពីរនាក់ហ្នឹងរស់នៅមួយគ្នាបានញាតិញោមហីមិនធម្មតាទេណាយោបាយរស់រស់ណាហើយដល់ញោមសួរតាអាពីរនាក់ហ្នឹងធ្វើម៉េចនិយាយជាមួយគ្នាកើតអាថ្មមិនដឹងទេញោមខ្ញុំនឹងនិយាយភាសាអន្តរជាតិអីវិញញោមណាកែហើយប៉ែនោះខ្ញុំដឹងនិយាយធ្វើម៉េចបានយល់ប៉ុន្តែក្នុងរឿងវាថាវានិយាយគ្នាបានអញ្ចឹងញោមយល់ទេអញ្ចឹងយល់ទេយឺនឹងហ្នឹងដល់ថ្ងៃអាត្មាបង្ហើបរឿងនឹងមកប៉ុណ្ណឹងទៅចាស់ញាតិញោមហ្នឹងហើយអនុមោទនាមានអីទៀតទេញាតិញោមមានអីទៀតទេអស់ហើយអលីញណាញាតិញោមណាដល់ថ្ងៃអញ្ចឹងចាំជើញញោមមានប្រសាទតិចប៉ុន្តែមុននឹងតាមជើញមុននឹងបញ្ចប់នេះជើញយើងមកខាងមុខសិនមកជើញមកខាងមុខណាហ្នឹងហើយមុននឹងបញ្ចប់នេះគ្រាន់តែសូមថ្លែងអរគុណដល់ព្រះអង្គគ្រូចៅតិការខ្មែរមែលប៊នអឺហៅវត្តកដាលចឹងហ្នឹងគ្រូណាវត្តកដាលក៏បានវត្តកដាលវត្តតូចក៏បានប៉ុន្តែឈ្មោះផ្លូវការវត្តខ្មែរមែលវត្តខ្មែរមែលប៊នអាណាវត្តកដាលក៏បានវត្តតូចក៏បានវត្តអីទៀតបានទៀតវត្តខ្មែរមែលប៊នណាហើយអឺសប្បាយចិត្តបានជួបកណ្ដាលគុណចាស់ញាតិញោមបងប្អូនទាំងអស់គ្នាហើយសូមអរគុណញោមសេដាដែលបានជួយខ្លះខ្នៃរៀបចំដំណើរធម្មទេសនានេះវាល្ងាចបានមកក្រែញោមនៅវត្តអឺអេសានមានជ័យជួបមួយពុទ្ធបរិស័ទនៅពេលយប់ចឹងសូមប្រគេនបុណ្យកុសលជូនបុណ្យកុសលធម្មទានណាញាតិញោមអាសាបានស្ដាប់តាម Facebook អីណាញាតិញោមណាហ្នឹងហើយញាតិញោមស្ដាប់មើលច្រើននៅក្នុងហ្នឹងទាំងក្នុងទាំងក្រៅទាំងអាមេរិកទាំងអូស្ត្រាលីទាំងនៅនូវហ្សេឡង់នោះទៅដល់ប៉ូឡូញទៅដល់អឺរ៉ុបអីណាណោះញាតិញោមហើយអាត្មាថាអីម្យ៉ាងដែរ
បានញាតិញោមស្ដាប់ទៅគាត់ថាអូយព្រះអង្គអើយបានធម៌ព្រះអង្គនឹងចេះតែជួយកុំឲ្យពិបាកចិត្តស្មុគស្មាញអញ្ចឹងណាញាតិញោមណាជាធម្មទានទៅហើយក្រុមនេះគេជួយថតក្រុមនោះគេជួយថតអីខ្លះអញ្ចឹងទៅហើយចេះតែផ្សព្វផ្សាយទៅទៀតទៅញាតិញោមក៏ជួយឧបត្ថម្ភគ្រប់គ្រងទៅក៏បានចេះតែផ្សព្វផ្សាយបន្តអញ្ចឹងទៅទៀតទៅណាញាតិញោមនៅនេះធ្លាប់បានមើលរឿងដងរែកអត់ញាតិញោមធ្លាប់មើលហ៎អត់ដែលមើលអញ្ចឹងអត់អីទេអញ្ចឹងសូមប្រគេនបន់កសាលជូនបន់កសាលញាតិញោមទាំងអស់បានសេចក្តីសុខចម្រើនអនុមោទនាហើយជើញញោមសិដាមានប្រសាសន៍តិចបោះជើញសូមអរគុណព្រះអង្គអឺឧបមាបងប្អូនមានទាំងអស់ខ្ញុំសូមគោរពបងប្អូនចាមិនចាំចំណាយពេលច្រើនព្រោះចិត្តដល់ពេលជាងហ្នឹងណាចាចឹងក្រុមថាពេលវេលាដែលរៀបចំនេះគឺមានលក្ខណៈបឋមយ៉ាងតិចពេលវេលាខ្លីដោយសារថាជាបឋមនេះគឺព្រះអង្គចាស់គ្រូចောင်းនិមន្តមកជាលក្ខណៈឯកជនទេតែដោយសារថាជាដំណើរលើកទី1អញ្ចឹងខ្ញុំកណាក៏ទូលសូមព្រះអង្គថាតាសូមចែកពេលវេលាចែកចាយជូនបងប្អូនមានបន្ទឹងអស់តែស្រឡាញ់ពេញចិត្តคลิปអប់រំរបស់ព្រះអង្គតាម Facebook និងក៏នឹង YouTubeហើយព្រះអង្គក៏មានចិត្តទលាយបើកចំហទៅឥឡូវនេះពេញបឹកទាំងអាស៊ីនី Queensland ហើយ Adelaide ទៀតហើយនៅ Melbourne ហ្នឹងអញ្ចឹងមិនបានគ្រប់កន្លែងទីទីទេដោយសារពេលវេលាតិចជាង2សប្តាហ៍ចាស់អញ្ចឹងក៏សូមថ្លែងអរគុណដល់ព្រះអង្គចាស់គ្រូផងដែរដែលផ្ដល់បែបទានពេលដល់បងប្អូនទាំងអស់ដែលបានជួបជុំគ្នានៅថ្ងៃនេះចាអញ្ចឹងសូមថ្លែងអរគុណជាណាហើយក៏សូមថ្លែងអរគុណចំពោះឱកាសផងដែរដែលបានទទួលស្វាគមន៍ព្រះអង្គនៅក្នុងប្រទេសអូស្ត្រាលីចាហ្នឹងហើយអរគុណច្រើនចឹងអរគុណអនុមោទនាបនញោមស្រីដែលគាត់ជួយរៀបចំដំណើរនេះមកបោះឲ្យតាំងគ្រូសាមានជំងឺទៀតសិលមិញហ្នឹងនៅពេទ្យណោះអត់បានទៅប៉ុន្តែថាឯងបានព្រះអង្គគ្រូវត្តអេសានមានជ័យទៅទទួលហើយមិនបាច់ញោមទៅទេចឹងជូនបនកសលដល់ញោមស្រីហើយនិងស្វាមីឲ្យបានឆាប់ជាពីរោគគេពៀនណាសូមអនុមោទនាហើយបងអរគុណចាំចាប់ធម្មទេសនាប៉ុណ្ណឹងចាស់គ្រូមានអីដែរបាទអញ្ចឹងយើងបញ្ចប់ប៉ុណ្ណឹងហើយញាតិខ្ញុំមានចង្ហាន់នឹងប្រហែល